ខ្ញុំតែបងប្អូនគ្រប់សិក្ខាកាមទាំងអស់គ្នាបាទដំណាក់ជួបរបស់ក្រុមនៃទីជោគជ័យ ICF ជួបបាទសូមប្រកាសបានកម្មវិធីប្រកបដោយការគ្រប់គ្រងរបស់របស់អ្នកចាប់ពីពេលនេះតទៅជួបបាទសូមអរគុណទៀតបេតាបន្តនៅក្នុងរបស់ខ្លាំងខ្លាំងយូយូបាទគុំជួយនៅក្នុងណារបស់យើងអរគុណច្រើនបាទអរគុណច្រើនសួស្តីបងប្អូនអស់គ្នាសុខសប្បាយទេបាទព្រឹកនេះមានបងប្អូនប្រមាណអ្នកដែលធ្លាប់ជួបខ្ញុំពីមុនមកបាទសូមលើកដៃមើលបាទស្ទើរតែទាំងអស់គ្នាចុះបងប្អូនណាដែលអត់ធ្លាប់ជួបខ្ញុំពីមុនមកសូមលើកដៃស្ទើរតែទាំងអស់គ្នាដែរបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅហើយកោតសរសើរជាទីបំផុតតែម្ដងចំពោះវត្តមានរបស់បងប្អូនអស់គ្នានៅព្រឹកនេះហើយខ្ញុំអំបញ្ញមិញនេះនៅខាងក្រោយសង្កេតឃើញថាមានបងប្អូនជួយមកពីបណ្ដាខេត្តជាច្រើនហើយខ្ញុំជឿជាក់ថាការតាំងចិត្តរបស់បងប្អូនដែលមានវត្តមាននៅទីនេះតាំងពីព្រឹករហូតដល់ចប់កម្មវិធីរបស់យើងនេះប្រកបជាត្រូវការស្វែងរកនូវគន្លឹះដ៏សំខាន់ដែលអាចធ្វើឲ្យមានការផ្លាស់ប្ដូរនៅក្នុងជីវិតនៅក្នុងការងារនៅក្នុងមុខជំនួញរបស់បងប្អូនទាំងអស់គ្នាពិតប្រាកដទេបាទអរគុណបាទសូមអរគុណជាថ្មីម្សាទៀតបាទអនុញ្ញាតឲ្យខ្ញុំរៀបរាប់ពីប្រវត្តិខ្ញុំខ្លះបានទេបាទបងប្អូនអស់គ្នាដើម្បីបងប្អូនស្គាល់ខ្ញុំផងខ្ញុំចាប់ផ្ដើមការងារដំបូងនៅឆ្នាំ1990ការងារដំបូងបំផុតដែលមានប្រាក់ចំណូលចូលមកហ្នឹងដំបូងបំផុតហ្នឹងគឺសន្តិសុខរៀមរងយាមរោងចក្របាទប្រាក់ខែ$25រួចហើយក៏ចូលឆ្នាំ1992ក៏ខ្ញុំចាប់ផ្ដើមផ្លាស់ប្ដូរទៅរកការងារមួយដែលខ្ញុំចូលចិត្តគឺការងារអីដែលជួបមនុស្សច្រើនគឺធ្វើជា reception នៅក្នុងសណ្ឋាគារបាទអឺធ្វើការនៅក្នុងសណ្ឋាគាររហូតតាំងពីនោះមកជាង10ឆ្នាំចូល12ឆ្នាំតាំងពីអ្នកយួរវលីតាំងពី reception រហូតទៅដល់ជាអ្នកគ្រប់គ្រងសណ្ឋាគារនៅក្នុងទីក្រុងភ្នំពេញផងនិងសៀមរាបហើយនិង restaurant ផងហើយនិងផ្នែកខាងទេសចរផងដែរហើយខ្ញុំធ្លាប់ជាអតីតជាប្រធានសមាគមសណ្ឋាគារទីក្រុងភ្នំពេញផងដែរបាទដូច្នេះមើលទៅវាមិនដូចមិនអស់ចាអ្វីប្រហែលនោះទេសម្រាប់បងប្អូនទាំងអស់គ្នាប៉ុន្តែចំពោះខ្ញុំវិញអ្វីដែលខ្ញុំចង់ជម្រាបបងប្អូនថាពេលដែលទោះបីជាខ្ញុំធ្វើការរហូតទៅដល់ជាតំណែង General Manager ហើយក៏ដោយនោះអ្វីដែលខ្ញុំរកឃើញខ្លួនឯងក្រៅពីទទួលបានប្រាក់ចំណូលខ្ទង់ពាន់មកនោះហើយនឹងលទ្ធអត្ថប្រយោជន៍ផ្សេងទៀតដែលប្រធានក្រុមហ៊ុនរបស់ខ្ញុំគាត់ផ្ដល់ជូនខ្ញុំនោះយើងមើលទៅដូចជីវិតរបស់យើងហាក់ដូចជាវាមិនគ្រប់គ្រាន់សោះតែម្ដងប្រាក់ខែ25ដុល្លារក៏ក្រន់មែនទេបាទបងប្អូនទាំងនេះប្រាក់ខែឡើងដល់200 300ក៏ក្រន់ប្រាក់ខែឡើងទៅដល់ខ្ទង់1000ក៏ក្រន់វាអត់សល់ទើបខ្ញុំមានការបែកគណិតនៅក្នុងការដែលថាតើត្រូវធ្វើអីដើម្បីឲ្យវាមានការរីកចម្រើនជាងនេះទៅទៀតបើមិនជាតំណែងរបស់ខ្ញុំនៅក្នុងសន្តិការវិញគឺវាអស់លើសហ្នឹងហើយធំវាទៅដល់ពីដានទៅហើយដូច្នេះទោះបីយើងធ្វើបើមិនជាពេលនេះខ្ញុំនៅតែនៅក្នុងសន្តិការដដែលនោះប្រហែលជាប្រាក់ចំណូលរបស់ខ្ញុំគឺខ្ទង់1000ដុល្លារដដែលហ្នឹងទេវាអត់អាចទៅរួចទេពីព្រោះវាអស់អីកន្លែងទៅហើយ
ដូច្នេះហើយខ្ញុំបានចាប់ផ្ដើមធ្វើការស្រាវជ្រាវមើលថាតើមានអីដែលយើងអាចធ្វើទៅបានទើបឈានទៅដល់ការដែលខ្ញុំយកបែកកំណត់មានគេណែនាំអំពីការធ្វើមុខចំនួនដល់ខ្លួនឯងជាពិសេសមានគេណែនាំខ្ញុំអំពីអ្វីដែលយើងហៅថាការអភិវឌ្ឍខ្លួនឯងការអភិវឌ្ឍខ្លួនឯងយើងហៅថា personal development feel នៃវិស័យនៃការអភិវឌ្ឍខ្លួនឯងគឺគេប្រាប់ថាឲ្យយើងអភិវឌ្ឍខ្លួនឯងពីខាងក្នុងចេញទៅខាងក្រៅវិញគឺធម្មតាខ្ញុំគួរតែត្រូវត្រឡប់ទៅហៅរៀនយកទៅយកដុកទ័រអីដើម្បីទៅហៅការងារធ្វើឲ្យបានល្អប្រសើរជាងហ្នឹងប៉ុន្តែខ្ញុំសរុបមើលទៅគឺមានមិត្តភ័ក្តិរបស់ខ្ញុំដែលមានសញ្ញាបត្រ Master មានសញ្ញាបត្រ Doctor ក៏គាត់ចំណូលរបស់គាត់ក្រោមខ្ញុំផងក្នុងហ្នឹងអញ្ចឹងបើសិនជាយើងទៅតាមរកនៅអាដានជើងដដែលនេះខ្ញុំជឿជាក់ថាវានឹងទទួលបានលទ្ធផលប្រហាក់ប្រហែលនឹងគាត់ដដែលហ្នឹងឯងអានេះខ្ញុំយល់ឃើញពេលហ្នឹងណាក៏ទើបខ្ញុំធ្វើការផ្លាស់ប្ដូរដោយធ្វើមុខជំនួយដល់ខ្លួនឯងតែម្ដងចាក់ចេញពីកន្លែងហ្នឹងធ្វើមុខជំនួយដល់ខ្លួនឯងតែមុននឹងឈានទៅដល់ការធ្វើមុខជំនួយដល់ខ្លួនឯងនេះគឺឆ្លងកាត់ការធ្វើការអភិវឌ្ឍធ្វើការសិក្សាស្រាវជ្រាវជាច្រើននឹងពីថាតើគន្លឹះសំខាន់បំផុតដែលធ្វើឲ្យមនុស្សយើងទទួលបានជោគជ័យនៅក្នុងជីវិតនិងក្នុងការងារនេះស្ថិតនៅកន្លែងណាតើស្ថិតនៅលើតែសញ្ញាបត្រមួយមុខឬមួយក៏ស្ថិតនៅលើរូបសម្ផស្សឬមួយក៏ស្ថិតនៅលើពេលវេលាឬមួយក៏ឱកាសឬមួយក៏ព្រមលិខិតខ្ញុំក៏សិក្សាមើលកន្លែងហ្នឹងប៉ុន្តែទីបំផុតយើងស្វែងរកឃើញថាកត្តាសំខាន់បំផុតដែលធ្វើឲ្យយើងអាចទទួលបានជោគជ័យនេះគឺស្ថិតនៅលើខ្លួនយើងគឺយើងត្រូវធ្វើការអភិវឌ្ឍពីខាងក្នុងចេញទៅខាងក្រៅវិញខ្ញុំរកឃើញអញ្ចឹងទៅចំណាយពេលជាង6ឆ្នាំកន្លងមកនេះរយៈពេលជាង6ឆ្នាំចុងក្រោយនេះគឺខ្ញុំចំណាយពេលទាំងកម្លាំងកាយកម្លាំងចិត្តពេលវេលារបស់ខ្ញុំផ្ដោតទៅលើវិស័យនៃការអភិវឌ្ឍខ្លួនឯងនេះតែម្ដងហើយទើបយើងយកអនុមោមកធ្វើការអភិវឌ្ឍខ្លួនឯងរួចហើយបានឈានទៅដល់ការធ្វើមុខជំនួញមួយរួចហើយទីបំផុតខ្ញុំមើលឃើញថាអានេះគឺជាអ្វីដែលមនុស្សយើងត្រូវការដើម្បីភាពជោគជ័យនៅក្នុងជីវិតរបស់យើងនេះឯងហើយខ្ញុំរកឃើញនៅចំណុចមួយដែលខ្ញុំចូលចិត្តធ្វើនោះគឺការដែលខ្ញុំចែកចាយនៅបទពិសោធន៍ទាំងអស់នេះឯងដូច្នេះថ្ងៃនេះខ្ញុំគ្មានចេតនាដែលនឹងផ្សព្វផ្សាយពាណិជ្ជកម្មឲ្យបងប្អូនទាំងអស់គ្នាមកហើយក្នុងអត្តន័យមួយក្នុងការធ្វើការព្រៀនបណ្ដៅបងប្អូនទាំងអស់គ្នានោះទេខ្ញុំជឿជាក់ថាបងប្អូននៅមានវត្តមាននៅទីនេះទូនីតិការងារខ្ពស់ជាងខ្ញុំដែលខ្ញុំបានរៀបរាប់បំពេញមិញផងខ្ញុំគោរពនិងកោតសរសើរចំពោះចំណេះដឹងបទពិសោធន៍បងប្អូនទាំងអស់គ្នានៅទីដែលមានកន្លងមកនៅឯងហើយខ្ញុំជឿជាក់ថាបងប្អូនជាច្រើនដែលមានវត្តមាននៅទីនេះធ្លាប់ឆ្លងកាត់នៅវគ្គបណ្ដុះបណ្ដាលមកជាច្រើនមកហើយធ្លាប់ឆ្លងកាត់ជាច្រើនមកហើយហើយថ្ងៃនេះគឺខ្ញុំសូមអ្វីមួយយ៉ាងពីបងប្អូនទាំងអស់គ្នាសូមថាកុំឲ្យបងប្អូនអញ្ជើញមកនេះគ្រាន់តែវាជាសិក្ខាសាលាមួយទៀតដែលបងប្អូនទាំងអស់គ្នាធ្លាប់ចូលរួមតែប៉ុណ្ណោះបងប្អូនតន់ខ្ញុំនិយាយទេបាទខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នានឹងទទួលយកនៅអ្វីដែលខ្ញុំចែកចាយតាំងពីព្រឹករហូតដល់ចប់កម្មវិធីរបស់យើងនេះហើយយកទៅអនុវត្តតែម្ដងខ្ញុំធានាថាបើសិនជាបងប្អូនអស់គ្នាត្រង់ត្រាប់ចាប់យកនៅតាំងពីការធ្វើអត្ថាធិប្បាយរបស់ខ្ញុំក្តីតាំងពីមាន slide presentation ក្តីហើយបងប្អូនយកទៅអនុវត្តនេះខ្ញុំជឿជាក់ថាបងប្អូនប្រកបជាទទួលបាននៅអត្ថប្រយោជន៍ច្រើនមានបងប្អូនមួយចំនួនទូរស័ព្ទមកសួរក្រុមការងាររបស់យើងហើយខ្ញុំទទួល feedback ពីក្រុមការងាររបស់យើងវិញថាគាត់ព្រួយបារម្ភរៀនទៅមិនដឹងបានអីចំណាយលុយទៅបានអីខ្លះរៀនពីអីចុះពីមុនមកហ្នឹងគេរៀនគេទទួលបានអីខ្លះឬទេក្រុមការងាររបស់ខ្ញុំ feedback មកវិញប៉ុន្តែអញ្ចេះដើម្បីឲ្យយើង
បងប្អូនអរគុណទទួលអត្ថប្រយោជន៍បានច្រើនគឺសំខាន់បំផុតគឺការឲ្យស្ងប់អារម្មណ៍ផ្ដោតអារម្មណ៍មកលើកន្លែងនេះកុំផ្ដោតអារម្មណ៍ទៅលើកន្លែងផ្សេងអញ្ចឹងខ្ញុំសួរបងប្អូនអរគុណថាយើងកុំគិតថាអត្ថប្រយោជន៍ដ៏ធំធេងដែលអាចទទួលបានលុយរាប់លានដុល្លារប៉ុន្តែបើសិនណាជាក្រោយពីចប់វគ្គសិក្សានេះទៅថ្ងៃនេះថ្ងៃទី14ក្រោយពីបញ្ចប់វគ្គសិក្សាទៅហើយបងប្អូនយកទៅអនុវត្តដាច់ខែ6នេះបងប្អូនទទួលបានប្រាក់ចំណូលកើនឡើង100ដុល្លារទៅ200ដុល្លារបងប្អូនគិតថាវាជាការល្អប្រសើរទេបាទអរគុណល្អប្រសើរទេបងប្អូនអរគុណបាទអរគុណច្រើនបាទបាទអញ្ចឹងខ្ញុំចង់សួរបងប្អូនបន្តិចមុនពេលយើងចាប់ផ្ដើមដើម្បីកុំឲ្យខាតពេលសួរថាបងប្អូនប្រមាណនេះដែលតាំងចិត្តថានឹងយកនៅខ្លឹមសារដែលខ្ញុំចែកចាយនេះយកទៅអនុវត្តសូមលើកដៃមើលបាទបាទអរគុណច្រើនសូមតែដៃជូនខ្លួនឯងមួយបាទអញ្ចឹងវាអាចចាប់ផ្ដើមបានអញ្ចឹងបាទខ្ញុំហៅថាវាជាគន្លឹះ3យ៉ាងដែលនាំយើងឆ្ពោះទៅកាន់ភាពជោគជ័យរបស់យើងបាទគឺបទពិសោធន៍ជាង6ឆ្នាំទាំងការសិក្សាខ្លួនឯងផ្ទាល់ទាំងការអនុវត្តផ្ទាល់នេះបូករួមទៅនឹងបទពិសោធន៍នៃការងារជាង10ឆ្នាំផងនោះឯងគឺសរុបមកនៅខាងក្នុងមេរៀនមួយដែលខ្ញុំមើលឃើញថាវាមានសារៈសំខាន់សម្រាប់យើងទាំងអស់គ្នាក្នុងការចាប់ផ្ដើមធ្វើការអភិវឌ្ឍខ្លួនយើងឆ្ពោះទៅរកអ្វីដែលថ្មីនៅក្នុងជីវិតរបស់យើងឯងខ្ញុំឲ្យបងប្អូនទាំងអស់គ្នាចងចាំនៅគន្លឹះទាំង3យ៉ាងនេះឯងគន្លឹះដំបូងបំផុតនោះគឺខ្ញុំនិយាយអំពីសុបិននិងគោលដៅបាទវាជាចំណុចចាប់ផ្ដើមនៃរាល់សមិទ្ធផលទាំងឡាយសុបិននិងគោលដៅនេះគឺជាចំណុចចាប់ផ្ដើមនៃរាល់សមិទ្ធផលទាំងឡាយដែលយើងទទួលបាននៅក្នុងជីវិតរបស់យើងនេះឯងខ្ញុំជឿថាបងប្អូនទាំងអស់គ្នាបានសិក្សាហើយឮពាក្យនេះជាច្រើនដងហើយថាត្រូវតែមានគោលដៅឲ្យបានច្បាស់លាស់ត្រូវតែមានសុបិនឲ្យបានច្បាស់លាស់មួយនេះឯងយើងឮជាច្រើនដងមកហើយប៉ុន្តែការដែលយើងយកទៅអនុវត្តជាក់ស្ដែងដើម្បីធ្វើឲ្យមានការផ្លាស់ប្ដូរនៅក្នុងជីវិតរបស់យើងនេះខ្ញុំជឿជាក់ថានៅមានកម្រិតណាមួយនៅឡើយនោះទេបាទក្នុងការដែលយើងនិយាយអំពីក្នុងការដែលយើងកំណត់អំពីសុបិននិងគោលដៅរបស់យើងនេះគឺត្រូវឆ្លុះបញ្ចាំងថាតើអរិយបទរបស់យើងចំពោះអតីតកាលនិងអនាគតនេះមានលក្ខណៈយ៉ាងម៉េចតើយើងអាចពីព្រោះសុបិននិងគោលដៅនេះវាជាកត្តាមួយដែលប៉ះពាល់ទៅដល់ជីវិតរបស់យើងតែម្ដងរាល់ថ្ងៃនេះយើងរស់នៅហើយធ្វើដំណើរទៅមុខនេះអាស្រ័យទៅដោយមានអ្វីនៅខាងមុខដែលយើងសង្ឃឹមដែលយើងរំពឹងដែលយើងចង់បាននៅខាងមុខនេះអញ្ចឹងបើសិនណាជាអ្វីនៅខាងមុខរបស់យើងវាអត់ច្បាស់លាស់នោះទេវាអត់មានទម្ងន់ខ្លាំងវាអត់មានអ្វីដែលគួរឲ្យបងប្អូនរំភើបក្នុងការដែលបងប្អូនត្រូវរស់នៅមួយថ្ងៃពីរថ្ងៃមួយឆ្នាំពីរឆ្នាំទៅមុខទៀតនោះទេនោះមានន័យថាលទ្ធផលដែលយើងនឹងទទួលបានមកនោះក៏មានកម្រិតប៉ុណ្ណឹងដែរដូច្នេះដើម្បីបងប្អូនអាចកំណត់នៅសុបិនមួយនៅខាងមុខនិងគោលដៅមួយឲ្យបានច្បាស់លាស់បងប្អូនត្រូវសិក្សាពីអត្តបទរបស់យើងវិញអំពីអតីតកាលហើយនឹងអនាគតអរិយបទនៃចំពោះអតីតកាលនេះសួរថាតើយើងយល់ឃើញយ៉ាងម៉េចចំពោះអតីតកាលរបស់យើងយើងពេញចិត្តរបស់ឬទេចំពោះអតីតកាលរបស់យើងខ្ញុំនិយាយកន្លែងនេះមិនមែនឲ្យបងប្អូនទាំងអស់គ្នាត្រូវតែស្ពាយនៅអតីតកាលរបស់យើងមកនោះទេប៉ុន្តែយើងត្រូវឆ្លុះបញ្ចាំងត្រូវបែរត្រឡប់ថយក្រោយវិញថាជីវិតរបស់យើង20ឆ្នាំ30ឆ្នាំ40ឆ្នាំកន្លងមក
មានអ្វីដែលធ្វើឲ្យយើងរំភើបឬទេកន្លែងហ្នឹងមានអ្វីដែលធ្វើឲ្យយើងកត់សម្គាល់នៅក្នុងប្រវត្តិសាស្ត្ររបស់យើងថានេះជាសមិទ្ធផលដ៏ល្អឬទេប្រសិនណាជាមានបងប្អូនទាំងអស់គ្នាត្រូវតែបន្តធ្វើវាតទៅទៀតប៉ុន្តែបើសិនជាអតីតកាលរបស់យើងវាមានភាពអាប់អួរសម្រាប់យើងខ្ញុំលើកទៅចិត្តឲ្យបងប្អូនទាំងអស់គ្នាហ្នឹងកុំផ្ដោតទៅលើវាគឺបំភ្លេចវាចោលទុកវាក្រាន់តែជាមេរៀនបានហើយវាឡើងទៅជាអ្វីសម្រាប់យើងក្នុងពេលនេះទៅនឹងអនាគតទៀតទៅហើយហេតុអីបានខ្ញុំនិយាយបែបនេះពីព្រោះមនុស្សយើងភាគច្រើនរស់នៅក្នុងអតីតកាលមិនមែនរស់នៅក្នុងបច្ចុប្បន្ននឹងទៅអនាគតនោះទេពីព្រោះមនុស្សភាគច្រើនគាត់គិតថាគាត់ធ្លាប់បរាជ័យហើយឥឡូវនេះក៏គាត់នឹងបរាជ័យទៅថ្ងៃអនាគតក៏គាត់នឹងបរាជ័យចឹងដែរនេះជាចំណុចដ៏អវិជ្ជមានមួយសម្រាប់គាត់ដែលរារាំងគាត់មិនឲ្យធ្វើការផ្លាស់ប្ដូររារាំងគាត់មិនឲ្យមានការរីកចម្រើនទៅថ្ងៃអនាគតសូមបងប្អូនតន់ខ្ញុំនិយាយទេបាទកន្លែងហ្នឹងអតីតកាលនេះគឺវាចប់បាត់ទៅហើយអតីតកាលនោះប្រៀបបានទៅនឹងកុងត្រាដែលឡែងមានសុពលភាពសម្រាប់យើងទៀតទៅហើយប៉ុន្តែយើងនៅតែគិតថាវាមានសុពលភាពសម្រាប់យើងតទៅទៀតយើងនៅតែ carry វាយើងនៅតែយួរវាមកតាមយើងនៅតែស្ពាយវាមកតាមយើងរហូតដល់យើងគិតថានុងយើងអញ្ចឹងប៉ុន្តែតាមពិតចាប់ពីពេលនេះហើយនឹងទៅថ្ងៃអនាគតសិតតែជារឿងរ៉ាវមួយដែលយើងមិនអាចទាយទុកបាននោះទេចាប់ពីពេលនេះទៅអនាគតខ្ញុំនិយាយថាវាពោពេញទៅដោយលទ្ធភាពដែលយើងអាចធ្វើទៅបានដូច្នេះហើយកុំចងខ្លួនយើងទៅនឹងអតីតកាលតែចងខ្លួនយើងទៅនឹង potential ទៅនឹងសក្តានុពលរបស់យើងដែលយើងមានទៅនឹងចំណេះដឹងទៅនឹងសមត្ថភាពដែលយើងមានហើយ create ឡើងបង្កើតឡើងនៅ opportunity មួយបង្កើតឡើងនៅលទ្ធភាពមួយដែលយើងអាចធ្វើទៅបានចំពោះយើងនេះរួចហើយយើង move ទៅមុខអ្វីដែលយើងចង់បានគឺនៅថ្ងៃអនាគតនឹងឯងសូមបងប្អូន clear កន្លែងនេះដូច្នេះអិរិយាបថរបស់បងប្អូនទាំងគ្នាអារម្មណ៍របស់បងប្អូនទាំងគ្នាចំពោះអតីតកាលនេះមានលក្ខណៈបែបម៉េចខ្ញុំជួបច្រើនតាំងក្នុងការបទពិសោធន៍របស់ខ្ញុំមកនឹងបងប្អូនខ្លះជាមិត្តភក្តិខ្ញុំជាមិត្តភក្តិរបស់ក្រុមការងារហ្នឹងគាត់ណែនាំឲ្យចូលមកវគ្គបណ្ដុះបណ្ដាលអញ្ចឹងដែរប៉ុន្តែគាត់បាន feedback មកវិញថាអឺខ្ញុំរៀនមកច្រើនហើយជីវិតរបស់ខ្ញុំគឺបរាជ័យតែម្ដងធ្វើអីក៏មិនជោគជ័យដែរបរាជ័យមកជាច្រើនអញ្ចឹងគាត់សន្និដ្ឋានថាជីវិតរបស់គាត់ហ្នឹងគឺក្នុងជីវិតហ្នឹងគឺចប់តែម្ដងអានេះគ្រោះថ្នាក់ខ្លាំងណាស់ក្នុងសង្គមរបស់យើងយើងសង្កេតឃើញថាមានអ្នកខ្លះពីមុនមកមានប៉ុន្តែឥឡូវនេះធ្លាក់ខ្លួនក្របងប្អូនធ្លាប់ឃើញទេបាទបងប្អូនបងប្អូនធ្លាប់ឃើញណាពីមុនមកក្រឥឡូវហ្នឹងមានបងប្អូនធ្លាប់ឃើញកន្លែងហ្នឹងទេបាទអញ្ចឹងបទពិសោធន៍កន្លែងនេះដែលយើងបញ្ជាក់ថាអ្វីដែលនៅអតីតកាលมันបានកំណត់នៅអ្វីដែលយើងមាននៅខាងនៅអនាគតកាលនោះទេមានតែអ្វីដែលយើងធ្វើបច្ចុប្បន្ននេះទើបវាជាកត្តាមួយដែលកំណត់នៅអនាគតរបស់យើងដូច្នេះបើសិនជាបងប្អូនទាំងអស់គ្នាធ្លាប់ទទួលជោគជ័យនៅអតីតកាលបងប្អូនបន្តធ្វើវាតទៅទៀតតែបើសិនជាបងប្អូនទាំងអស់គ្នាបរាជ័យឬមួយក៏ទទួលលទ្ធផលមិនដល់កម្រិតមួយដែលយើងចង់បានត្រូវធ្វើការពិចារណាក្នុងការផ្លាស់ប្ដូរហើយកុំឲ្យវាคล้ายទៅជាចំណងមួយចង់យើងជាប់ឲ្យសោះសូមបងប្អូនចង់ខ្លួនយើងឲ្យជាប់ទៅនឹង potential របស់យើងចង់យើងឲ្យជាប់ទៅនឹងសក្តានុពលដែលយើងមានសមត្ថភាពចំណេះដឹងដែលយើងទទួលបានដែលយើងរៀនរាប់សិបឆ្នាំមកនេះចង់វាឲ្យ create នៅ opportunity create នៅលទ្ធភាពដែលយើងអាចធ្វើទៅបានទៅថ្ងៃអនាគតចំពោះអ្វីដែលយើងចង់បានសម្រាប់ជីវិតនិងក្រុមគ្រួសាររបស់យើងនឹងឯងបងប្អូននៅជាមួយខ្ញុំទេបាទបាទអូខេអានេះខ្ញុំនិយាយពីអតីតកាលចុះបងប្អូនមានអារម្មណ៍យ៉ាងម៉េចចំពោះអនាគតរបស់យើងថាតើអនាគតរបស់យើងនឹងមានភាពរុងរឿងប៉ុណ្ណាបាទអឺចូលបងប្អូនបង្កើតឡើងនៅសុបិននឹងកំណត់គោលដៅឲ្យបានអនាគតរបស់បងប្អូនឲ្យបានច្បាស់លាស់កន្លែងហ្នឹងសូមកំណត់ឲ្យបានច្បាស់លាស់
ពេលដែលខ្ញុំមនុស្សម្ដាលវគ្គមនុស្សម្ដាលរបស់ខ្ញុំម្ដងដែលនិយាយអំពីសុបិននិងគោលដៅនេះខ្ញុំសង្កេតឃើញវាហាក់ដូចជារឿងធម្មតាមួយសម្រាប់បងប្អូនមួយចំនួនខ្ញុំក៏នឹកឃើញកាលពីខ្ញុំចាប់ផ្ដើមធ្វើការអភិវឌ្ឍខ្លួនខ្ញុំដំបូងហើយខ្ញុំទៅអានសៀវភៅហើយនឹងទៅសិក្សាជាមួយនឹងពួកបរទេសជនបរទេសគេបង្រៀនយើងឲ្យ set goal គេបង្រៀនយើងឲ្យ create dream បង្រៀនយើងឲ្យសម័យបង្រៀនយើងឲ្យមានសុបិនឲ្យចេះសម័យនៅអនាគតរបស់យើងឯងខ្ញុំជាមេរៀនមួយដែលខ្ញុំធុញទ្រាន់បំផុតចំពោះបទពិសោធន៍របស់ខ្ញុំពីព្រោះខ្ញុំយល់ឃើញថាឲ្យខ្ញុំទៅ set goal ដៅយ៉ាងម៉េចឲ្យខ្ញុំទៅមានសុបិនយ៉ាងម៉េចបើការងារខ្ញុំប៉ុណ្ណឹងប្រាក់ខែខ្ញុំប៉ុណ្ណឹងហើយអត់ទាំងសល់ផងពីមួយខែទៅមួយខែនេះឲ្យខ្ញុំទៅកំណត់គោលដៅយ៉ាងម៉េចគាត់ប្រាប់ថាណូអ្នកឯងចង់បានអីដែលទៅថ្ងៃអនាគតខ្ញុំថាខ្ញុំចង់បានច្រើនប៉ុន្តែឥឡូវវាអត់លុយគាត់ប្រាប់ថាណូអ្នកឯងត្រូវកំណត់មុនបានមានលុយក្រោយហើយជាមេរៀនមួយដែលខ្ញុំតែងតែរីចេករហូតខ្ញុំអឺប៉ុន្តែចេញមកវិញខ្ញុំអត់ដែរធ្វើប៉ុន្តែដល់ពេលយូរទៅយើងមើលឃើញថាតាមពិតសុបិននឹងគោលដៅនេះគឺជាចំណុចចាប់ផ្ដើមដំបូងបំផុតនៃរាល់សមិទ្ធផលទាំងឡាយដែលមាននៅក្នុងជីវិតរបស់យើងហ្នឹងយើងអាចស្វែងរកស័ក្តិសិទ្ធិបានរាល់សម្ភារៈប្រើប្រាស់ដែលយើងមាននៅក្នុងបន្ទប់នេះក្តីទូរស័ព្ទបងប្អូនប្រើក្តីកាបូបបងប្អូនប្រើក្តីឡានបងប្អូនប្រើក្តីម៉ូតូហើយនឹងកុំព្យូទ័រអ្វីក៏ដោយនេះគឺកើតឡើងដោយសារតែការស្រមៃការសុបិននឹងគោលដៅរបស់មនុស្សយើងដំបូងគេបំផុតចឹងគេបង្កើតឡើងគឺនៅក្នុងនេះមុនហើយបញ្ចេញមកទៅជា physical reality យើងមានអា two creation ការបង្កើតឡើងពីរដង first creation គឺ in the mind and then the second creation is the physical creation តបងបំផុតយើងបង្កើតនៅក្នុងនេះរួចហើយបានយើងចម្លងចេញពីក្នុងនេះមកចេញមកខាងក្រៅដូច្នេះហើយទាមទារបងប្អូនអរគ្នាត្រូវគ្រប់គ្នាត្រូវតែមាននៅក្នុងនេះមុនរួចហើយបានរកវិធីសាស្ត្រដើម្បីចេញមកក្រៅមានបងប្អូនមួយចំនួនថាខ្ញុំចង់បើកអាជីវកម្មមួយខ្លួនឯងប៉ុន្តែខ្ញុំអត់លុយខ្ញុំប្រែតែណែនាំប្រាប់គាត់ថាបងប្អូនចង់បើកអាជីវកម្មខ្លួនឯងចង់ធ្វើអីពិតប្រាកដបងប្អូនសរសេរ plan នឹងចម្លងចេញពីក្នុងនេះចូលមករឿងលុយកាក់បងប្អូននឹងរកបានតាមក្រោយខ្ញុំធានាតែម្ដងខ្ញុំធានាតែម្ដងកន្លែងហ្នឹងឲ្យតែយើងមាន plan ច្បាស់លាស់ឲ្យតែយើងមានគម្រោងច្បាស់លាស់សរសេរចេញមកលុយកាក់មកតាមក្រោយវិធីសាស្ត្រក្នុងការធ្វើឲ្យវាជោគជ័យនៅក្នុងនឹងទាំងអស់ខ្ញុំគ្រាន់តែជម្រាបបងប្អូនអរគ្នាថានៅក្នុងផ្នែកកំណត់នៅក្នុងខួរក្បាលរបស់យើងទាំងអស់ពីព្រោះមនុស្សរបស់យើងមានឧបករណ៍មួយយ៉ាងមានសម្ភារៈមួយយ៉ាងដែលមានឥទ្ធិពលខ្លាំងបំផុតគឺ mind បងប្អូនបានសិក្សាច្រើនបងប្អូនដឹងថា the mind very powerful មានអីក្នុងនឹងទាំងអស់ដូច្នេះដំបូងបំផុតត្រូវតែ create ចេញឡើងមករួចហើយវានឹងប្រាប់យើងតែម្ដងឲ្យធ្វើអីត្រូវជួបអ្នកណាតែម្ដងខ្ញុំនឹកឃើញកាលពីខ្ញុំបងប្អូនសាកសម័យមើលថាបើសិនជាអនុញ្ញាតឲ្យខ្ញុំរំលឹកពីខ្ញុំបន្តិចដើម្បីជាឧទាហរណ៍មួយថាខ្ញុំធ្វើការជាង10ឆ្នាំ12 13ឆ្នាំនៅក្នុងវិស័យសន្តិការនិងទេសចររឿងអីដែលខ្ញុំអាចត្រូវឈរលើវេទិកានិយាយបានដូចជាអត់មានសោះបើសិនជាយើងពិចារណាកាលពីនោះមកពិចារណាថាបើសិនជាត្រូវទៅធ្វើជា speaker ត្រូវធ្វើគ្រូម្ដងម្ដាលនេះអាចទៅរួចទេបើសិនជាយើងសិក្សាពីប្រវត្តិអតីតកាលរបស់យើងមកបទពិសោធន៍របស់យើងមកដូចជាអត់មានអីតលិសោះតែម្ដងដែលអាចធ្វើទៅបានមែនទេបងប្អូនអរគ្នាអត់មានអីដែលធ្វើអត់ទៅបានតលិសោះហ្មងហើយពេលដែលខ្ញុំឡើងមកលើនេះនិយាយទៅកាន់បងប្អូនអរគ្នាជាង200អ្នកនេះក៏ខ្ញុំស្ទើរតែមិនជឿខ្លួនឯងថាខ្ញុំអាចធ្វើទៅបានដែរប៉ុន្តែវាធ្វើទៅបានសួរថាអ្នកណាបញ្ជាអ្វីដែរដែលបញ្ជាឲ្យយើងធ្វើនៅអ្វីដែលយើងធ្វើរាល់ថ្ងៃហ្នឹងគឺយើងមានប្រព័ន្ធកុំព្យូទ័រមួយនៅក្នុងនេះដែលមានឥទ្ធិពលបំផុត
ពេលដែលយើងចេះប្រើវាគឺវានឹងយើងទៅទទួលបានលទ្ធផលតែម្ដងដូច្នេះបងប្អូនទាំងអស់គ្នាមានអានឹងនៅក្នុងខ្លួនស្រាប់ហើយមានអតិពលខ្លាំងបំផុតនៅពេលដែលបងប្អូនចេះយកវាមកប្រើដូច្នេះសរុបមកគឺខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាកុំចងខ្លួនយើងទៅនឹងអតីតកាលតែចងខ្លួននេះទៅសក្តានុពលរបស់យើងហើយប្រើប្រាស់នៅសក្តានុពលដែលមាននៅក្នុងខ្លួនយើងតាំងពីកំណើតមកស្រាប់នេះឯងហើយឥឡូវនេះមកដល់ចំណុចមួយដែលយើងត្រូវថាតើយើងត្រូវចង់បានអីទៅថ្ងៃអនាគតត្រូវកំណត់ឲ្យបានច្បាស់លាស់បាទដូច្នេះចំណុចទី1បងប្អូនត្រូវគិតនិងស្រមៃតើចង់បានអ្វីបាទសម្ភារៈនិងទ្រព្យសម្បត្តិបងប្អូនចង់បានអីខ្លះសម្ភារៈនិងទ្រព្យសម្បត្តិអានេះខ្ញុំបញ្យល់ជាគោលគោលសិនហើយចាំបន្តទៀតខ្ញុំឲ្យបងប្អូនទាំងគ្នាអនុវត្តជាក់ស្ដែងខ្លះប្រាក់ចំណូលសួរថាចង់បានប្រាក់ចំណូលប្រមាណចំណេះដឹងនិងជំនាញថ្មីបាទដំណើរកំសាន្តថាទាំងអស់នេះគឺជាចំណុចដែលយើងចង់បានទៅទេចំពោះជីវិតទៅថ្ងៃអនាគតរបស់យើងបាទសម្ភារៈនិងទ្រព្យសម្បត្តិសួរថាយើងចង់បានសម្ភារៈប្រើប្រាស់អីខ្លះមានម៉ូតូឡានមានទូរស័ព្ទទូរទស្សន៍ផ្ទះសម្បែងឬមួយក៏នៅខាងក្នុងផ្ទះត្រូវមានអីខ្លះខ្លះនេះគឺយើងត្រូវនឹកឃើញឡើងមកនឹងទ្រព្យសម្បត្តិហើយប្រាក់ចំណូលរបស់យើងឥឡូវនេះយើងមានប្រាក់ចំណូលខ្លះបងប្អូនខ្លះទើបតែចាប់ការសិក្សាថ្មីថ្មីចូលទៅធ្វើការងារជួងក្រុមហ៊ុនឯកជនចាប់ផ្ដើមឡើងពីប្រាក់ខែ80 100 150សួរថាឥឡូវនេះប្រាក់ខែ150មកមួយឆ្នាំពីរឆ្នាំមកហើយឥឡូវយើងចង់បង្កើនបានប្រមាណត្រូវកំណត់អាកន្លែងនឹងឲ្យច្បាស់កំណត់អានឹងឲ្យច្បាស់ចង់បានប្រមាណសិនរួចហើយវិធីសាស្ត្រនឹងរកមកតាមក្រោយបាទចំណេះដឹងនិងជំនាញថ្មីថ្មីសួរថាតើយើងឥឡូវនេះយើងខ្វះខាតដឹងថាខ្លួនយើងខ្វះខាតអីខ្លះចំណេះដឹងអីខ្លះជំនាញខ្លះត្រូវចង់បានជំនាញអីថ្មីចង់បានចំណេះដឹងអីថ្មីឬទេត្រូវកំណត់អានឹងឲ្យច្បាស់បាទដំណើរកំសាន្តសួរថាយើងធ្លាប់សម័យទេថាចង់ដើរកំសាន្តទៅប្រទេសក្រៅបើធ្លាប់មានយើងសរសេរចូលមកចំណុចផ្សេងទៀតគឺមិត្តភាពនិងទំនាក់ទំនងសួរថាយើងចង់បានទំនាក់ទំនងយ៉ាងម៉េចក្នុងជីវិតរបស់យើងឬមួយក៏យើងជាមនុស្សម្នាក់ដែលយើងមិនសូវស្គាល់គេប្រមាណនោះទេគឺចេញពីធ្វើការមកផ្ទះយើងវិធ្យាធ្វើការគឺតែប៉ុណ្ណឹងឬមួយក៏យើងចង់បានទំនាក់ទំនងមួយដែលល្អឲ្យមានភាពធំទូលំទូលាយបន្តិចនៅក្នុង community របស់យើងនៅក្នុងប្រទេសរបស់យើងទំនាក់ទំនងហើយនឹងមិត្តភាពបែបម៉េចដែលយើងចង់បានសកម្មភាពក្នុងគ្រួសារក្តីអានេះសិតតែជាគោលដៅដែលយើងត្រូវបង្កើតឡើងតែម្ដងដំបូងបំផុតដែលវាជាចំណែកមួយនៃភាពជោគជ័យក្នុងជីវិតរបស់យើងនេះឯងសកម្មភាពក្នុងសង្គមសួរថាយើងចង់ចូលរួមក្នុងសង្គមយ៉ាងម៉េចខ្លះក្នុងចូលរួមក្នុងសង្គមយ៉ាងម៉េចខ្លះការបរិច្ចាគជួយអ្នកដទៃបាទ charity បងប្អូនមានគោលបំណងចង់ធ្វើ charity ឬទេនឹងជីវិតផ្ទាល់ខ្លួននេះគឺជាចំណុចគោលដែលបងប្អូនអាចគិតវាឡើងមកដើម្បីសរសេរនៅសុបិនមួយនិងកំណត់គោលដៅមួយដែលបងប្អូនចង់បាននឹងឯងអញ្ចឹងខ្ញុំអនុញ្ញាតឲ្យបងប្អូនទាំងអស់គ្នារយៈពេល2នាទីបងប្អូនបើកទំព័រថ្មីមកបងប្អូនសាកបដិដអារម្មណ៍ដោយគំគិតពីអ្វីទាំងអស់បដិដអារម្មណ៍របស់យើងគិតអំពីជីវិតរបស់យើងទៅថ្ងៃអនាគតនេះចង់បានអ្វីយើងកំពុងស្ថិតនៅក្នុងចំណុចទី1គន្លឹះទី1ដែលជាគន្លឹះសំខាន់បំផុតគឺការកំណត់នៅសុបិននិងគោលដៅរបស់យើងបងប្អូននៅជាមួយខ្ញុំទេបាទបងប្អូនអូខេអញ្ចឹងបងប្អូនបើកសភៅមកបងប្អូនសរសេរថាគោលដៅរបស់ខ្ញុំ my or ឬមួយក៏ my dream list បាទ my dream list សរសេរមកហើយបងប្អូនរកគិតមើលទៅតាមចំណុចទាំង lain ដែលខ្ញុំលើកជូនបងប្អូនអំញមិញនេះហើយសរសេរមកឲ្យបាន4-10ចំណុចក៏បានដែរយ៉ាងហោចក៏បងប្អូនបាននឹកឃើញថាយើងចង់ធ្វើនេះចង់ធ្វើនេះចង់បាននេះចង់ទិញនេះចង់ទៅនេះចង់មាននេះសរសេរចុះមកបាទ
ពីព្រោះវានៅក្នុងនេះតែមួយមុខมันគ្រប់គ្រាន់នោះទេតោះតែយើងចម្លងវាចូលមកក្នុងសភៅយើងតែម្ដងអញ្ចឹងសូមបងប្អូនទាំងអស់គ្នាធ្វើលំហាត់ប្រាណហ្នឹងមកខ្ញុំលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នា master នៅចំណុចកន្លែងនេះគឺការកំណត់គោលដៅនឹងសុបិនទៅថ្ងៃអនាគតធ្វើមិនឲ្យស្ទាត់កន្លែងហ្នឹងតែម្ដងបើមិនជាការកំណត់គោលដៅនឹងសុបិនរបស់យើងទៅថ្ងៃអនាគតនោះវាអត់ច្បាស់លាស់ទេនោះយើងនឹងមិនមែនថាយើងបរាជ័យនោះទេបងប្អូនអស់គ្នាមិនពីមុនមកក៏មិនធ្លាប់កំណត់គោលដៅដែរតែទទួលបានប៉ុណ្ណឹងអ្វីដែលបងប្អូនមានហ្នឹងតែបើមិនជាបងប្អូនអាចឈានទៅដល់ការកំណត់ឲ្យបានច្បាស់លាស់មួយនោះខ្ញុំជឿជាក់ថានេះឯងដែលជានិយមន័យនៃភាពជោគជ័យរបស់យើងទទួលបាននៅអ្វីដែលយើងចង់បាននៅឯជាជាងយើងទទួលបាននៅអ្វីដែលយើងមិនចង់បានជាជាងយើងធ្វើនៅអ្វីដែលយើងអត់ចង់ធ្វើនោះទេប៉ុន្តែបរិយាកាសឬមួយក៏កលតិស័កនឹងជំរុញយើងមកឲ្យដល់ចំណុចហ្នឹងតែម្ដងខ្ញុំចង់ដឹងមើលថាមានបងប្អូនប៉ុន្មានអ្នករាល់ថ្ងៃនេះដែលធ្វើកិច្ចការមួយដែលយើងអត់ដែលគ្រងទុកទេស្រាប់តែមកដល់ធ្វើកិច្ចការហ្នឹងតែម្ដងហើយយើងអត់សូវពេញចិត្តការងារហ្នឹងតែប៉ុន្មានទេប៉ុន្តែយើងត្រូវតែធ្វើមែនទេបាទយើងមានបងប្អូនប៉ុន្មានអ្នកដែលមានកិច្ចការងារធ្វើដែរប៉ុន្តែរាល់ថ្ងៃនេះប៉ុន្តែការងារមួយដែលយើងអត់ពេញចិត្តប៉ុន្មានទេយើងត្រូវតែធ្វើបាទបាទបងប្អូនឃើញអានេះគឺកើតឡើងដោយសារអ្វីដែលកើតឡើងដោយសារតែយើងអត់បានកំណត់គោលដៅឲ្យច្បាស់លាស់នឹងឯងបើសិនជានិយាយពីសិស្សនិស្សិតវិញគឺរាល់ថ្ងៃហ្នឹងយើងរៀនហ្នឹងយើងអត់ដឹងថាទៅថ្ងៃអនាគតយើងចង់ធ្វើអីទេបងប្អូនសង្កេតឃើញអ្នកខ្លះរៀន marketing ចេញមកធ្វើគណនីមែនទេបាទរៀនគណនីចេញមកធ្វើ marketing ក៏មានដែររៀន IT ចេញមកធ្វើសន្តិសុខណាក៏មានដែរអ្នកដែលសោចគាត់ត្រូវចិត្តណាវាជាក់ស្ដែងអញ្ចឹងបងប្អូនអស់គ្នាពីព្រោះខ្ញុំមិនបន្ទោសគាត់ហើយក៏មិនបន្ទោសសាលាដែរប៉ុន្តែយើងសង្កេតឃើញថានៅសាលាមហាវិទ្យាល័យដែលយើងរៀនជួនកាលយើងចង់បានជំនាញ marketing ប៉ុន្តែសាលាហ្នឹងប្រាប់ថាជំនាញហ្នឹងអស់ហើយអូនអើយជ្រើសរើសជំនាញអីផ្សេងបានណែមែនទេបងអស់គ្នាយើងចង់បានផ្នែកខាងគ្រប់គ្រងគេថាគ្រប់គ្រងវគ្គហ្នឹងអត់មានទេអូនតោះចាំ2ឆ្នាំ3ឆ្នាំទៀតអូនឯងជ្រើសរើស marketing បានណែរៀន marketing សិនទៅបានណែអញ្ចឹងយើងធ្វើអ្វីឬតាមអ្វីដែលគេប្រាប់ថាយើងឲ្យយើងធ្វើអានេះដែលវាប៉ះពាល់ទៅអនាគតរបស់យើងតែម្ដងបាទអញ្ចឹងចំណុចទី1គឺយើងសរសេរចុះមកឲ្យបានច្បាស់លាស់នៅអ្វីដែលយើងចង់បានទៅថ្ងៃអនាគតហ្នឹងពាក់ព័ន្ធទៅនឹងកត្តាទាំង lain ដែលខ្ញុំចែកជូនអមាញ់មិញហើយនឹងលើសពីនឹងទៅទៀតដែលបងប្អូនមានខ្លួនឯងបងប្អូនអាចបញ្ចូលមកប៉ុន្តែចំណុចសំខាន់ខ្ញុំលើកទៅចិត្តឲ្យបងប្អូនធ្វើកន្លែងហ្នឹងចំណុចទី2គឺសរសេរនៅរាល់សុបិនហ្នឹងចុះក្នុងបញ្ជីដែលអ្នកចង់បានរួចហើយទី3នេះគឺបងប្អូនអាចបន្ថែមណាបន្ថែមឬមួយក៏កែសម្រួលទៅតាមក្រោយបងប្អូនមានមកម្លិះ10 20ចំណុចអញ្ចឹងមកប៉ុន្តែថ្ងៃក្រោយទៅនេះអាចមានអារម្មណ៍ថាអេអានេះដូចជាជោគជ័យហើយយើងលុបវាចេញអូអានេះដូចជាឥឡូវឡើងចង់បានហើយកែទៅអីផ្សេងអញ្ចឹងយើង keep on looking into the a dream list របស់យើងរហូតបន្តមើលអាហ្នឹងរហូតពីព្រោះអាហ្នឹងវាជាផែនទីអាហ្នឹងវាជាគោលដៅដែលយើងត្រូវធ្វើដំណើរឆ្ពោះទៅរកវានឹងឯងប្រសិនជាអត់មានគោលដៅទាំងអស់នោះទេយើងធ្វើអីទៅតាមអាយើងហៅថាa default program ដែលគេកំណត់មកឲ្យយើងធ្វើនឹងតែម្ដងបាទអញ្ចឹងចំណុចទី3នេះគឺអាចបន្ថែមនៅគោលដៅថ្មីឬកែសម្រួលគោលដៅចាស់ក្នុងករណីដែលចាំបាច់អានៅកន្លែងហ្នឹងបាទខ្ញុំរំលឹកឡើងវិញបន្តិចបាទចំណុចទី1នេះឲ្យបងប្អូនស្រមៃមើលគិតមើលសម័យហើយចង់យើងចង់បានអីទៅតាមចំណុចដែលខ្ញុំចែកជូននេះដល់ពេលចូលមកចំណុចទី2នេះអ្វីដែលបងប្អូនត្រូវធ្វើគឺជំហានវាគឺបងប្អូនសរសេរតែម្ដងយើងមិនអាចគ្រាន់តែគិតនៅក្នុងអាគូក្បាលរបស់យើងនៅក្នុងអារម្មណ៍យើងទៅប៉ុណ្ណោះទេត្រូវតែសរសេរចុះមកក្នុងសភៅតែម្ដងរួចហើយចូលមកចំណុចទី
3នេះគឺថែរក្សានៅសុបិននិងគោដៅរបស់យើងឲ្យបានត្រឹមត្រូវកុំបោះបង់វាចោលឲ្យសោះអាក្នុងសភៅរបស់យើងហ្នឹងយើងត្រូវតែរំលឹកវាបើកវាមើលជារៀងរាល់ថ្ងៃបើកវាមើលបានបានកន្លែងហ្នឹងបាទរួចហើយដូចជាសុភាសិតមួយដែលគេនិយាយថាភាពជោគជ័យនេះវាមិនមែនជាជោគវាសនានោះទេតែវាជាការធ្វើដំណើរបាទរាល់ការធ្វើដំណើរទាំងអស់គឺចាប់ផ្ដើមពីមួយជំហានឡើងទៅភាសាអង់គ្លេសយើងនិយាយថា success is not is the journey ជាការធ្វើដំណើរពីព្រោះការដែលធ្វើដំណើរទៅមុខនេះឈ្មោះទៅរកគោលដៅមួយយើងចង់ពេលដែលយើងទៅដល់កន្លែងនោះឯងអានោះឯងដែលមានន័យថាជោគជ័យនេះគឺជាទ្រឹស្ដីដែលគេចង់និយាយនេះឯងបាទយើងកំពុងតែស្ថិតនៅក្នុងចំណុចទី1នៅឡើយទេដែលជាគន្លឹះនៃភាពជោគជ័យនោះគឺការកំណត់គោលដៅមួយឲ្យបានច្បាស់លាស់នេះឯងបាទចំណុចទី4រំលឹកខ្លួនឯងជារៀងរាល់ថ្ងៃនៅគោលដៅដែលបានកំណត់ហ្នឹងគឺគោលដៅដែលបានកំណត់នេះបងប្អូនត្រូវតែរំលឹកខ្លួនយើងឡើងវិញអឺចូលអាននៅសុបិននឹងគោលដៅរបស់យើងរាល់ថ្ងៃព្រឹកហើយនឹងពេលមុនគេពេលព្រឹកភ្ញាក់ពីគេងឡើងបងប្អូនត្រូវតែបើកសៀវភៅនឹងយកមកមើលមុនពេលដែលយើងចេញពីផ្ទះទៅនេះយើងត្រូវដឹងថាយើងត្រូវទៅណាយើងត្រូវធ្វើអីឲ្យខួរក្បាលរបស់យើងនេះវាប្រូក្រាមដោយសុបិននឹងគោលដៅហ្នឹងឲ្យវាចងចាំនៅអ្វីដែលយើងចង់បានពីព្រោះយុទ្ធសាស្ត្រកន្លែងនេះគឺយើងប្រើនៅឥទ្ធិពលរបស់ខួរក្បាលរបស់យើងឲ្យវា capture ឲ្យវាថតចម្លងឲ្យវាប្រូក្រាមឲ្យជាប់ទៅនឹងសុបិននឹងគោលដៅពីព្រោះវាជាអ្នកបញ្ជាយើងឲ្យធ្វើកិច្ចការរាល់ថ្ងៃហ្នឹងឯងអញ្ចឹងក្នុងការកលឹះខ្លីៗងាយស្រួលបំផុតនៅក្នុងការដែលយើងអាចប្រូក្រាមឲ្យបាននោះគឺក្រោយពីយើងកំណត់គោលដៅឲ្យបានច្បាស់លាស់ហើយនេះយើងត្រូវរំលឹករៀងរាល់ថ្ងៃព្រលឹមឡើងពេលបងប្អូនងើបពីគេងឡើងបងប្អូនកុំតាន់អាធ្វើអីទាំងអស់បងប្អូនទាញសៀវភៅនឹងមកមើលសិនថាយើងចង់បានអីគោលដៅរបស់យើងត្រូវធ្វើអីខ្លះគោលដៅរបស់យើងខែក្រោយធ្វើអីឆ្នាំក្រោយធ្វើអីយើងរំលឹកអាហ្នឹងពីព្រោះពេលដែលយើងងើបពីគេងឡើងនេះប្រៀបបានទៅនឹងយើង turn on computer អញ្ចឹងបើក computer ឡើងពុបវាចាប់ផ្ដើមដំណើរការតែម្ដងមុនពេលដែលវាគិតគូរពីរឿងអីផ្សេងៗឲ្យវា capture ឲ្យវាថតនៅសុបិននឹងគោលដៅដែលយើងចង់បាននេះសិនពីព្រោះវាខ្ញុំប្រាប់ឲ្យថាវាជាអ្នកបញ្ជាយើងឲ្យធ្វើនៅអ្វីដែលយើងបានប្រូក្រាមចូលទៅនឹងឯងហើយពេលយប់មុនពេលដែលយើងចូលគេងទៅនេះរៀបនឹងគេងទៅនេះខួរក្បាលរបស់យើងចាប់ផ្ដើមឆ្លាស់ឡើងវិញហើយនៅក្នុងកំឡុងពេលមុនងើបពីគេងចេញទៅធ្វើការរហូតដល់មុនពេលយើងមកផ្ទះនេះគឺខួរក្បាលរបស់យើងនេះវិលជាប់តែម្ដងយើងគិតច្រើនមែនទែនតែដល់ពេលមុនពេលដែលយើងគេងនេះគឺវាចាប់ផ្ដើមឆ្លាស់តែម្ដងចាប់ផ្ដើមឆ្លាស់ហើយជាឱកាសមួយដែលយើងត្រូវប្រូក្រាមបញ្ចូលទៅនឹងគោលដៅទៅសុបិនដែលយើងចង់បាននៅថ្ងៃអនាគតរបស់យើងអញ្ចឹងចំណុចទី4នេះគឺបងប្អូនត្រូវតែអានត្រូវទម្លឹកវារាល់ថ្ងៃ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 រហូតទៅដល់វាคล้ายទៅជាប្រូក្រាមមួយនៅក្នុងកុំព្យូទ័ររបស់យើងហ្នឹងពេលនោះបងប្អូនមិនចាំបាច់បារម្ភទៀតខ្ញុំលើកឧទាហរណ៍ថាដូចរាល់ថ្ងៃនេះបងប្អូនងើបពីគេងឡើងបងប្អូនត្រូវតែទៅដោះថ្មីអញ្ចឹងការដែលបងប្អូនងើបពីគេងចូលទៅដោះថ្មីក្នុងបន្ទប់ទឹកនេះអត់ចាំបាច់ត្រូវគេបង្ខំទេមែនទេបាទបងប្អូនបាទនៅជាមួយខ្ញុំនេះបាទបងប្អូនទាំងនេះបាទតែបងប្អូនចូលទៅក្នុងបន្ទប់ទឹកពុបទាញច្រាក់ដោះថ្មីទាញថ្នាំមិនមកដោះនេះគឺ system ហ្នឹងគឺ program មកជាប់តែម្ដងយើងអត់ចាំបាច់គិតទេកន្លែងហ្នឹងប៉ុន្តែមុនហ្នឹងពេលដែលយើងនៅពីក្មេងតូចតូចនៅក្មេងនេះគឺត្រូវបានឪពុកម្ដាយយើងហ្នឹងបង្ខំយើងតរទៅវាយតរទៅស្ដីឲ្យតរទៅចាប់ដៃមកឲ្យរៀនដោះអញ្ចឹងឲ្យរៀនដោះអញ្ចឹងដល់ពេលយូរបរៀនយូរវាយផងអីផងបង្ខំផងយូរវាคล้ายទៅជា program មួយនៅក្នុងខួរក្បាលរបស់យើងហ្នឹងអញ្ចឹងដល់ពេលដែលធំឡើងដល់ពេលវាស្ទាត់ហើយ
យើងអត់ចាំបាច់ទៅគិតទៅចូលទៅក្នុងបន្ទប់ទឹកនឹងចង់ដោះតែម្ដងយើងរៀនជិះកង់រៀនជិះម៉ូតូរៀនបើកឡានដូចគ្នាយ៉ាងណាពេលដំបូងដំបូងនេះតោះតែយើងខំរៀនខំកាច់ចង្កូតខំកាន់ពិបាកតែម្ដងប៉ុន្តែដល់ទៅពេលដែលវាស្ទាត់ទៅហើយនោះគឺវាអូតូម៉ាទិកទៅម្ដងតែម្ដងយើងអត់ចាំបាច់បើកឡានយើងអត់ចាំបាច់ទៅបារម្ភនោះទេបើកមកជិះម៉ូតូក្តីជិះកង់ក្តីនេះយើងអត់ចាំបាច់ទៅគិតថាត្រូវទៅណាទៅគឺវាអូតូម៉ាទិកទៅតែម្ដងបងប្អូនតោះនេះបាទកន្លែងហ្នឹងពីព្រោះវាដកជាប់ទៅក្នុងនៅក្នុង system ទៅហើយចុះការងារចុះភាពជោគជ័យចុះសុបិនដែលយើងចង់បានបើសិនជាវាคล้ายទៅជាទម្លាប់អញ្ចឹងដែរបើយើងបើវាคล้ายទៅជា program មួយដែលដកជាប់នៅក្នុងដែរនោះបងប្អូនអត់ចាំបាច់គិតទេបងប្អូនងើបពីគេឡើងចេញទៅខាងក្រៅដឹងថាខ្លួនឯងត្រូវធ្វើអីដឹងតែម្ដងអញ្ចឹងយើងប្រើអាឥទ្ធិពលហ្នឹងយើងប្រើឥទ្ធិពលនៃខួរក្បាលហ្នឹងឲ្យវាដកជាប់ឲ្យវាថតជាប់នៅអ្វីដែលយើងចង់បានហ្នឹងហើយវាคล้ายទៅជាទម្លាប់ដល់ពេលវាคล้ายទៅជាទម្លាប់វាคล้ายទៅជា system មួយដែលវាជាប់ទៅក្នុងហ្នឹងហើយបងប្អូនអត់ចាំបាច់គិតទេវាធ្វើដោយខ្លួនឯងតែម្ដងនៅជាមួយខ្ញុំនេះបាទតោះនេះបាទអរគុណច្រើនអញ្ចឹងអញ្ចឹងយើងមើលតទៅទៀតបាទចំណុចទី1កលឹកទី1អាមៃនេះគឺយើងនិយាយអំពីនិយាយពីអីបាទបងប្អូនអរគុណសុបិនហ្នឹងគោដៅខាងក្រោយតន់ខ្ញុំទេបាទបងប្អូនខាងក្រោយចំណុចទី1យើងនិយាយពីបងប្អូនអរគុណបាទកលឹកដំបូងបំផុតបងប្អូនត្រូវតែកំណត់សុបិននិងគោដៅឲ្យបានច្បាស់លាស់កលឹកទី2នេះគឺការអភិវឌ្ឍខ្លួនឯងការអភិវឌ្ឍខ្លួនឯងលោក Jim Rohn ដែលជា America Business Philosopher ហ្នឹងនិងជា Motivational Speaker ហ្នឹងគាត់បាននិយាយថាចំណេះដឹងទូទៅផ្ដល់ឲ្យអ្នកនៅការងារការអភិវឌ្ឍខ្លួនឯងផ្ដល់ឲ្យអ្នកនៅទ្រព្យសម្បត្តិខ្ញុំពេលដែលខ្ញុំឮសូរឃ្លានេះដំបូងខ្ញុំមានការប្លែកយ៉ាងខ្លាំងវាមិនមែនគ្រាន់តែជាឃ្លាមកឃ្លាព្រោះស្ដាប់នៅទេប៉ុន្តែវាឆ្លុះបញ្ចាំងពីការពិតតែម្ដងបាទចំណែកដឹងទូទៅដល់អ្នកនៅការងារតែការអភិវឌ្ឍខ្លួនឯងនេះផ្ដល់អ្នកនៅទ្រព្យសម្បត្តិបើសិនបើអ្នកចង់ឲ្យអ្វីគ្រប់យ៉ាងនឹងអនាគតរបស់អ្នកដូចអ្នកត្រូវតែតាមដូច For everything to change we have to change គាត់បាននិយាយថាខ្ញុំមានឱកាសសិក្សាជាមួយគាត់នៅសហរដ្ឋអាមេរិកគាត់ជា motivational speaker គាត់ជា millionaire គាត់ជា business man ម្នាក់ដែលទទួលបានជោគជ័យយ៉ាងខ្លាំងហើយធ្លាប់ឆ្លងកាត់ការបរាជ័យមកដែរហើយគាត់ធ្លាប់ឆ្លងកាត់នៅការអភិវឌ្ឍខ្លួនឯងនេះទើបគាត់និយាយថាដើម្បីឲ្យមានការផ្លាស់ប្ដូរអ្វីគ្រប់យ៉ាងផ្លាស់ប្ដូរដើម្បីឲ្យអនាគតរបស់យើងផ្លាស់ប្ដូរអ្នកត្រូវតែផ្លាស់ប្ដូរផ្លាស់ប្ដូរគឺផ្លាស់ប្ដូរពីខាងក្នុងចេញទៅខាងក្រៅវិញគឺផ្លាស់ប្ដូរពីខ្លួនយើងទៅវិញផ្លាស់ប្ដូរការគិតពេលដែលយើងផ្លាស់ប្ដូរការគិតផ្លាស់ប្ដូរនៅអិរិយាបថរបស់យើងគឺអ្វីគ្រប់យ៉ាងទាំងអស់នឹងផ្លាស់ប្ដូរតែម្ដងហេតុអីបានយើងត្រូវធ្វើការអភិវឌ្ឍខ្លួនឯងបងប្អូនសាក់មកសិក្សាជាមួយគ្នាកន្លែងហ្នឹងបន្តិចថាហេតុអីបានជាយើងត្រូវធ្វើការអភិវឌ្ឍខ្លួនឯងសួរថាកត្តាអ្វីដែលធ្វើឲ្យយើងទទួលបានជោគជ័យនៅក្នុងការងាររបស់យើងបងប្អូនសាក់ជួយពិចារណាកន្លែងហ្នឹងកត្តាអ្វីដែលធ្វើឲ្យយើងទទួលបានជោគជ័យនៅក្នុងការងាររបស់យើងឬមួយក៏អាចសួរថាប្រាក់ចំណូលដែលយើងទទួលបានមករាល់ថ្ងៃនេះទទួលបានមកផ្អែកដោយកត្តាអ្វីខ្លះចំណេះដឹងបទពិសោធន៍បូករួមនឹងការជំរុញទឹកចិត្តបាទកន្លងមកនេះយើងធ្លាប់គិតទេថាវាពាក់ព័ន្ធទៅនឹងចំណេះដឹងទូទៅពីសាលាមានទេបាទធ្លាប់គិតទេបាទបាទមិនខុសទេបាទ
គឺវាពាក់ព័ន្ធទៅនឹងចំណេះដឹងទូទៅពីសាលាសញ្ញាបត្រធំធំទៅយើងនាំគ្នាទាំងអស់គ្នាហ្នឹងគឺត្រូវតែរៀនឲ្យចប់យ៉ាងហោចក៏បានបរិញ្ញាបត្រដែរចប់បរិញ្ញាបត្រហើយធ្វើការបានប្រាក់ខែ100 200ដុល្លារស្រាប់តែមើលទៅវាតិចតួចពេកក៏ចង់ទៅរៀនបន្តដើម្បីយក Master ខ្លះចប់ Master ហើយក៏ចង់យក Doctor អញ្ចឹងទៅ PhD អញ្ចឹងទៅអញ្ចឹងអាកន្លែងនេះជាចំណុចមួយដែលយើងគិតថាចំណេះដឹងទូទៅនៅសាលានេះជាកត្តាសំខាន់បំផុតដែលអាចធ្វើឲ្យយើងទទួលបានជោគជ័យនៅក្នុងការងាររបស់យើងទទួលបានប្រាក់ចំណូលមែនទេបងប្អូនទាំងនេះបាទប៉ុន្តែបងប្អូនទាំងអស់គ្នាសាកពិចារណាមើលថាបើសិនជាយើងមានក្រន់តែមានតែសញ្ញាបត្រមួយមុខមកសួរថាវាធ្វើឲ្យយើងទទួលបានជោគជ័យភ្លាមទេឬមួយក៏សួរអញ្ចឹងវិញថាថោកកែបងប្អូនប្រមាណអ្នកដែលជាថោកកែនៅទីនេះបាទមានដែលជាម្ចាស់ក្រុមហ៊ុនផ្សេងបាទបងប្អូនសាកពិចារណាសួរថាពេលដែលយើងផ្ដល់ប្រាក់ចំណូលប្រាក់ខែឲ្យបុគ្គលិកសួរថាយើងផ្អែកទៅលើតែសញ្ញាបត្រមួយមុខឬមួយក៏ផ្អែកទៅលើអ្វីបាទអ្នកមីងបទពិសោធន៍មែនទេបាទហើយសំខាន់បំផុតគឺសមត្ថភាពរបស់បុគ្គលម្នាក់នោះថាសួរថាអាចធ្វើកិច្ចការឲ្យយើងបានប៉ុណ្ណាមែនទេបាទបងប្អូនរឿងសញ្ញាបត្រអាហ្នឹងគ្រាន់តែជាជំហានដំបូងដែលយើងជ្រើសរើសបុគ្គលិកមើលមានសញ្ញាបត្របរិញ្ញាទុកម្ដុំ Master ទុកម្ដុំប៉ុន្តែដល់ពេលធៀបពិតដែលយើងត្រូវទៅធ្វើសម្ភាសជាមួយគាត់នោះត្រូវមើលថាតើគាត់ជឿជាក់ប្រពន្ធណាគាត់ធ្លាប់មានបទពិសោធន៍ការងារប្រពន្ធណាគាត់សម្ដែងឲ្យយើងឃើញថាគាត់មានសមត្ថភាពប៉ុណ្ណាហើយដល់ពេលទីបំផុតពេលដែលគាត់ចូលមកធ្វើនៅក្នុងក្រុមហ៊ុនរបស់យើងដឹកនាំក្រុមហ៊ុនរបស់យើងនេះសួរថាតើគាត់អាចដឹកនាំក្រុមហ៊ុនរបស់យើងឬមួយក៏ធ្វើកិច្ចការដែលយើងចង់ឲ្យគាត់ធ្វើនេះទៅមានប្រសិទ្ធភាពប្រពន្ធណាអញ្ចឹងយើងមិនខ្លាចនៅក្នុងការផ្ដល់ប្រាក់ខែគាត់មិនអញ្ចឹងទេបងប្អូនទាំងនេះនេះអាកន្លែងនេះខ្ញុំចង់ឲ្យបងប្អូនទាំងនេះពិចារណាថាតើវាពឹងផ្អែកទៅលើសញ្ញាបត្រតែមួយមុខឬមួយក៏ពឹងផ្អែកទៅលើអ្នកណាពឹងផ្អែកទៅលើខ្លួនយើងពឹងផ្អែកទៅលើបុគ្គលម្នាក់នេះពីព្រោះបើសិនណាជាគេផ្ដល់ប្រាក់ខែឲ្យយើងផ្អែកទៅលើតែសញ្ញាបត្រអញ្ចឹងយើងចាប់មានសញ្ញាបត្រចាប់ហើយយើងយកតែសញ្ញាបត្រឲ្យគេទេអញ្ចឹងបានហើយអញ្ចឹងហើយបានប្រាក់ខែមកអញ្ចឹងមិនទេគឺយើងជាអ្នកយកអ្វីដែលយើងចេះហ្នឹងទៅប្រតិបត្តិទៅអនុវត្តដល់ពេលដែលយើងយកអ្វីដែលយើងចេះពីសាលាមកទៅអនុវត្តវាលែងពឹងលើសញ្ញាបត្រទៀតហើយវាពឹងទៅលើម្នាក់នេះសញ្ញាឃើញបាទវាពឹងទៅលើម្នាក់នេះពីព្រោះបងប្អូនឃើញថាអ្នកខ្លះរៀនចប់រហូតដល់ Doctor ប៉ុន្តែធ្វើការដូចជាមិនសូវជោគជ័យប៉ុន្មានក្នុងជីវិតរបស់គាត់ប្រាក់ខែតិចតិចអ្នកខ្លះរៀនអត់ចប់បរិញ្ញាផងអ្នកខ្លះរៀនអត់ទាំងចប់ Diploma ផងប៉ុន្តែជាថៅកែធំធំនេះបងប្អូនវាមានបទពិសោធន៍ដល់ហ្នឹងជាក់ស្ដែងក្នុងសង្គមរបស់យើងដូច្នេះហើយទៅថ្ងៃនេះខ្ញុំចង់ឲ្យបងប្អូនពិចារណាឬមួយក៏បងប្អូនជាពិសេសសិស្សនិស្សិតដែលត្រៀមលក្ខណៈក្នុងការចេញទៅសង្គមខាងក្រៅដើម្បីប្រឈមមុខដើម្បីរកការងារធ្វើដើម្បីបង្កើតឡើងនៅជីវិតរបស់យើងនេះអនាគតរបស់យើងនេះយើងទៅពិចារណាថាមិនពឹងទាំងស្រុងទៅលើសញ្ញាបត្រនោះទេពីព្រោះសញ្ញាបត្រគ្រាន់តែជាកណ្ដាស់មួយសន្លឹកបញ្ជាក់ថាយើងបានរៀនចប់ត្រឹមណាប៉ុន្តែពេលដែលអនុវត្តជាក់ស្ដែងនោះគឺសញ្ញាបត្រនេះអត់ជួយទេគឺយើងពីព្រោះអ្នកខ្លះគឺចេះដឹងច្រើនមានជំនាញច្រើនណាស់ប៉ុន្តែដល់ពេលដែលអនុវត្តជាក់ស្ដែងអត្តចរិតឆ្កោងអត្តចរិតចលើសបើមិនស្មោះត្រង់មែនទេបាទមិនគោរពវិន័យមិនទទួលខុសត្រូវសពបែបយ៉ាងនេះវាប៉ះពាល់ខ្លាំងមែនទែនហើយវាជាកត្តាដែលកំណត់ថាតើគាត់ទទួលបានជោគជ័យប៉ុណ្ណាមែនទេបងប្អូនទាំងនេះត្រង់ហ្នឹងបាទដូច្នេះហើយខ្ញុំសម្លឹងឃើញថាក្រៅពីយើងរកទៅរៀនដើម្បីយកសញ្ញាបត្រនោះចំណុចសំខាន់បំផុតត្រូវតែអភិវឌ្ឍខ្លួនឯងពីព្រោះនៅពេលដែលយើងផ្លាស់ប្ដូរនេះ
គឺអ្វីទាំងអស់ផ្លាស់ប្ដូរកិច្ចការដែលយើងធ្វើផ្លាស់ប្ដូរចំណេះដឹងដែលយើងមានពីសាលាពីមុនមកនោះគឺរឹតតែមានប្រសិទ្ធភាពទៅទៀតនៅពេលដែលយើងជាបុគ្គលម្នាក់ដែលមានយើងហៅថាបុគ្គលិកលក្ខណៈមួយដែលជាបុគ្គលិកលក្ខណៈនៃមនុស្សដែលមានភាពជោគជ័យនៅក្នុងជីវិតរបស់គាត់នឹងឯងត្រូវការបុគ្គលិកលក្ខណៈមួយយ៉ាងមិនមែនត្រូវការសញ្ញាបត្រមួយយ៉ាងណានោះទេពីព្រោះអ្នកជួបមានសញ្ញាបត្រ Master ខ្លះគឺប្រាក់ខែតិចអ្នកខ្លះចប់ក្រុមបរិញ្ញាបត្រតែប្រាក់ខែច្រើនអាកន្លែងនេះចឹងវាមានភាពខុសគ្នាកន្លែងហ្នឹងដូច្នេះខ្ញុំចង់ឲ្យបងប្អូនអរគុណផ្ដោតមកលើថាយើងមើលណាកម្មចម្ដើនៃតម្លៃការងារនៅលើទីផ្សារសួរថាមាន60ដុល្លារទេមានអ្នករហូតបាន60ដុល្លារទេបាទមានអ្នកដែលទទួលបាន120ដុល្លារទេប្រាក់ខែមានអ្នកដែលទទួលបាន100 250ទេមានអ្នកដែលទទួលបាន500ទេមាន1000មានទេជាង1000រហូតដល់2000ដុល្លារមានគ្រប់យ៉ាងទាំងអស់នៅក្នុងសង្គមរបស់យើងសង្កេតឃើញខ្ញុំជឿថាបងប្អូនទាំងអស់គ្នានៅទីនេះប្រកាសជាមានបទពិសោធន៍ថាពេលដែលខ្ញុំរៀបរាប់ប្រមាញ់ថាខ្ញុំផ្ដាល់ពីមុនមកប្រាក់ខែតែ25ដុល្លារ30ដុល្លារនេះបងប្អូនទាំងអស់គ្នានៅក្នុងចិត្តថាខ្ញុំក៏ដូចបងឯងអញ្ចឹងដែរប៉ុន្តែបច្ចុប្បន្ននេះបងប្អូនទទួលបាន500 1000 1500 2000ក៏មានដែរមែនទេបងប្អូនទាំងអស់គ្នាបាទនេះអាការដែលបងប្អូនវិវត្តទៅនេះឡើងទៅកម្មចម្ដើនេះសួរថាបងប្អូនគ្រប់គ្នាសិតតែបន្ថែម Master Doctor ឡើងទេអត់ទេគឺបងប្អូនបន្ថែមអីបងប្អូនបន្ថែមសមត្ថភាពនៅខាងក្នុងនេះអាគុណភាពនៅខាងក្នុងខ្លួនរបស់យើងដែលខ្ញុំហៅថាការអភិវឌ្ឍខ្លួនឯងនៅខាងក្នុងវិញនេះជាជាងយើងទៅខាងក្រៅរកចំណេះដឹងបន្ថែមទៅរកសញ្ញាបត្របន្ថែមនេះប៉ុន្តែបងប្អូនត្រឡប់មកមើលថាតើយើងខ្វះខាតអីខាងក្នុងរបស់យើងជួនកាលជំនាញចំណេះដឹងយើងអត់ខ្វះទេនៅខាងក្នុងនឹងទាំងអស់ប៉ុន្តែទម្លាប់នៃការធ្វើការរបស់យើងទម្លាប់នៃការគិតរបស់យើងទម្លាប់នៃការធ្វើការមិនទទួលខុសត្រូវរបស់យើងទម្លាប់នៃការគិតអវិជ្ជមានរបស់យើងអានេះវាជាកត្តាសំខាន់ដែលវាជាកត្តាមួយកំណត់ឲ្យលទ្ធផលដែលយើងទទួលបានមកហ្នឹងពីព្រោះសូមរំលឹកផងថាពេលដែលយើងទៅអនុវត្តនេះគឺមិនមែនអាចំណេះដឹងហ្នឹងប៉ុន្តែយើងនេះជាអ្នកអនុវត្តយើងនេះបុគ្គលម្នាក់នេះជាអ្នកអនុវត្តអញ្ចឹងម្នាក់នេះជាអ្នកអនុវត្តគឺតម្រូវឲ្យម្នាក់នេះត្រូវមានអាការគិតបែបម៉េចអាការទទួលខុសត្រូវបែបម៉េចកាយវិការបែបម៉េចទឹកមុខយ៉ាងម៉េចទំនាក់ទំនងជាមួយអ្នកដទៃយ៉ាងម៉េចអញ្ចឹងពាក់ព័ន្ធទៅម្នាក់ហ្នឹងទាំងអស់តែម្ដងតោះនេះបាទបងខ្ញុំថាហ្នឹងបាទដូច្នេះហើយខ្ញុំសង្កេតឃើញថាកម្មចម្ដៅនេះមានស្រាប់កម្មចម្ដៅនោះមានស្រាប់បងប្អូនខ្លះអាចស្ថិតនៅក្នុងធំ120ឬ250ឬធំ500បងប្អូនថានេះអញ្ចឹងកម្មចម្ដៅនោះមានស្រាប់សម្រាប់មនុស្សទូទៅអ្នកណាអ្នកណាក៏អាចឡើងទៅបានដែរអ្នកណាអ្នកណាក៏អាចឡើងទៅបានឲ្យតែយើងផ្លាស់ប្ដូរឲ្យតែយើងអភិវឌ្ឍខ្លួនឯងខ្ញុំជឿថាថៅកែគេហ៊ានអបមាថាគេមានក្រុមហ៊ុនមួយដូចនេះឧទាហរណ៍ណាមីងអាចខ្ញុំអាចចែកចាយគាត់បានណាបាទខ្ញុំអាចចែកចាយពីណាមីងមានប្រសាសន៍មិញបានណាបាទណាមីងខាងមុខនេះគាត់សួរខ្ញុំបំពេញមិញថាគាត់មានក្រុមហ៊ុនមួយដែលគាត់កសាងមកហើយគាត់អត់ចង់បាត់បង់ទៅវិញទេប៉ុន្តែឥឡូវនេះអ្វីដែលគាត់ខ្វះខាតគឺខ្វះខាតអ្នកដែលមកមើលការខុសត្រូវក្រុមហ៊ុនរបស់គាត់បងប្អូនឃើញកន្លែងហ្នឹងទេបាទនេះដែលខ្ញុំចង់និយាយថាការអភិវឌ្ឍខ្លួនឯងមានសារៈសំខាន់ខ្លាំងណាស់ប្រសិនណាជាបងប្អូនអស់គ្នាអភិវឌ្ឍខ្លួនយើងឲ្យខ្លាយទៅជាមនុស្សម្នាក់ដែលមានភាពជាអ្នកដឹកនាំមានសមត្ថភាពរឹងប៉ឹងមានទស្សនវិស័យវែងឆ្ងាយមកប្រាប់គាត់ថាខ្ញុំអាចដឹកនាំក្រុមហ៊ុនបងរបស់មីងបានគាត់ប្រគល់ឲ្យតែម្ដងអញ្ចឹងពី500អាចឡើងទៅដល់1000អាចឡើងទៅដល់2000ដុល្លារក៏ថាបានដែរបងប្អូនឃើញកន្លែងហ្នឹងទេបាទអរគុណខ្ញុំខ្លួនឯងផ្ទាល់ខ្ញុំសូមលើកបទពិសោធន៍របស់ខ្ញុំបន្តិចពេលដែលខ្ញុំធ្វើនៅក្នុងសន្តាគារដំបងនោះគឺកាលពីឆ្នាំ1994បាទ94នោះគឺនៅខ្ញុំធ្វើនៅសន្តាគារសេរតោនបងប្អូនប្រហែលស្គាល់សន្តាគារសេរតោន
បាទសន្តិការគៀនហ្នឹងគឺការជំនន់ហ្នឹងគឺបងប្អូនប្រជាពលរដ្ឋកម្ពុជារបស់យើងគឺយើងស្ថិតនៅក្នុងកម្រិតមួយដែលមិនទាន់សូវរីកចម្រើនប៉ុន្មានទេមែនទេបាទបងប្អូននៅចាំហ្នឹងសម័យអ៊ុនតាក់សម័យហ្នឹងបាទប្រធានផ្នែកសន្តិបរទេសទាំងអស់ប្រធានផ្នែកសន្តិបរទេសទាំងអស់សន្តិការគៀនដែលខ្ញុំស្នាក់ធ្វើការហ្នឹងគឺសិតតែថៃមកទាំងអស់ប៉ុន្តែខ្ញុំជាមានប្រធានផ្នែកបរទេសហើយខ្ញុំជាអនុប្រធានគាត់ទូចតាច់ម្នាក់តែម្នាក់ឯងប៉ុន្តែពេលដែលកំពុងធ្វើការនេះខ្ញុំតែងតែសម័យមើលថាថ្ងៃណាមួយខ្ញុំនឹងយកតម្លៃហ្នឹងថ្ងៃណាមួយខ្ញុំនឹងយកតម្លៃហ្នឹងហើយខ្ញុំហាក់ដូចជាមានអីដែរជំរុញឲ្យខ្ញុំចង់តែធ្វើខ្ញុំប្រាប់គាត់ថាការងារដែលបងធ្វើហ្នឹងឲ្យខ្ញុំធ្វើមកខ្ញុំធ្វើលើសម៉ោងក៏បានខ្ញុំសុំធ្វើខ្ញុំរៀនតាំងពីរបៀបនៃការ control នៅ reservation booking hotelខ្ញុំរៀនតាំងពីរបៀបនៃការធ្វើបញ្ជីស្នាមសពបែបយ៉ាងអស់ខ្ញុំធ្វើទាំងអស់ហើយអាកិច្ចការទៅតំណាក់តំណងជាមួយអតិថិជននៅខាងក្រៅនោះមិនមែនជាទូនាទីរបស់ខ្ញុំទេតែខ្ញុំសុំគាត់ធ្វើដល់ពេលថ្ងៃមួយស្រាប់តែម្នាក់ហ្នឹងរីសាញឈប់ដល់ពេលរីសាញឈប់ថៅកែខ្ញុំហ្នឹងគឺគាត់ប្រាប់ General Manager ដែលជាជនជាតិថៃត្បូងហ្នឹងប្រាប់ថាអ្នកឯងទៅរកជនជាតិថៃណាមកជំនួសមកគ្រាន់តែខ្ញុំដឹងតំណែងហ្នឹងលះហៀងពឹបខ្ញុំក៏ទៅតែម្ដងខ្ញុំសុខសុំជួបគាត់ខ្ញុំថាខ្ញុំហៅគាត់បងណាភាសាថៃហៅបងការងារនឹងអាចឲ្យខ្ញុំសាក់លបងបានណាខ្ញុំសុំពេលឲ្យខ្ញុំសាក់លបងបានណាបើមិនជាខ្ញុំអត់យកច្រើនតែមួយខែនឹងខ្ញុំធ្វើអត់បានបងរកអ្នកគៀនមកជំនួសចុះតែបើមិនមួយខែនឹងខ្ញុំធ្វើបានបងផ្ដល់ឱកាសខ្ញុំបានណាគាត់ថាចាំគាត់ទៅនិយាយមួយតកែសិនដល់ពេលគាត់និយាយមួយតកែប៉ុន្តែគាត់ជឿជាក់លើខ្ញុំក៏គាត់ផ្ដល់ឱកាសយើងមួយខែដល់ពេលផ្ដល់មួយខែយើងអាចធ្វើបានពីព្រោះឯងកិច្ចការនឹងយើងធ្វើមកពីមុនមកហើយបងប្អូនតន់ដល់ហ្នឹងឯងបាទអញ្ចឹងដល់ពេលយើងធ្វើពីមុនមកហើយយើងធ្វើបានដល់ពេលធ្វើបាននេះកន្លែងនេះដែលយើងមានឱកាសឡើងមកកម្មទៀតតែម្ដងដូច្នេះកន្លែងនេះគឺมันសំខាន់ថាខ្ញុំធ្វើបានប៉ុណ្ណាតែខ្ញុំចង់មកចែកចាយបងប្អូនអរគ្នាដែលបច្ចុប្បន្ននេះកំពុងតែស្ថិតនៅក្នុងការងារកំពុងតែស្ថិតនៅក្នុងការងារអញ្ចឹងបងប្អូនត្រូវតែយ៉ាងហោចបងប្អូនយកកលឹះមួយរបស់ខ្ញុំថាត្រូវធ្វើម៉េចដាក់គោលដៅថាយកតំណែង manager របស់យើងឲ្យបានយកតំណែង supervisor របស់យើងឲ្យបានបងប្អូនត្រូវតែមានគោលដៅនៅតែម្ដងធ្វើវិធីសាសនាក៏ដោយប៉ុន្តែកុំលេងផ្លូវងឹតណាបាទបងប្អូនជឿតាមខ្ញុំបងប្អូនអភិវឌ្ឍធ្វើយកតំណែងនោះឲ្យបានខ្ញុំធានាថាបងប្អូនអត់បានតំណែងនឹងក្នុងក្រុមហ៊ុននឹងក៏ដោយក៏បងប្អូននឹងបានតំណែងនឹងក្នុងក្រុមហ៊ុនផ្សេងទៀតដែរហើយកុំភ្លេចបងប្អូនណាដែលជឿជាក់លើខ្លួនឯងថាខ្លួនឯងមានសមត្ថភាពឆ្លងកាត់ការអភិវឌ្ឍច្រើនមកនេះពេលសម្រាប់ជួបអ្នកមីងអូខេមីងកំពុងតែត្រូវការរកអ្នកដែលដឹកនាំក្រុមហ៊ុនគាត់បាទនេះគឺជាចំណុចទី2ដែលខ្ញុំលើកឡើងអំពីការអភិវឌ្ឍខ្លួនឯងនឹងឯងដូច្នេះហើយសូមឲ្យបងប្អូនអស់គ្នាផ្ដោតមកលើខ្លួនយើងពីខាងក្នុងការអភិវឌ្ឍខ្លួនឯងពេលនេះខ្ញុំមានន័យថាអភិវឌ្ឍពីខាងក្នុងទៅវិញផ្លាស់ប្ដូរទម្លាប់ការគិតផ្លាស់ប្ដូរទម្លាប់នៃការធ្វើការងារផ្លាស់ប្ដូរពីភាពមិនទទួលខុសត្រូវទៅជារូបម្នាក់ដែលមានភាពទទួលខុសត្រូវទៅតែពីមនុស្សម្នាក់ដែលឆាប់ធ្វើអីក៏ដោយឆាប់បោះបង់ចោលតែទៅជាមនុស្សម្នាក់ដែលតស៊ូអត់ធ្មត់រឹងប៉ឹងតែម្ដងធ្វើបងប្អូនអរគុណជឿតាមខ្ញុំថានឹងមានការអភិវឌ្ឍខ្លាំងមែនទែននៅក្នុងជីវិតរបស់យើងឯងអូខេអឺគាត់ជីប្រហ្នឹងក៏គាត់និយាយដែរថាអ្នកត្រូវធ្វើការហត់នឿយលើខ្លួនឯងឲ្យបានច្រើនជាងលើការងារភាសាអង់គ្លេសថា you must work hard on yourself then you do on your job ធ្វើការហត់នឿយលើខ្លួនឯងច្រើនជាងធ្វើការហត់នឿយលើការងារ
កន្លងមកមានបងប្អូនយើងមួយចំនួនគាត់យល់ច្រឡំថាធ្វើការឲ្យបានច្រើនធ្វើ work hard យើងនឹងទទួលបានជោគជ័យ work hard ពេលនេះគឺមានសំដៅថាធ្វើការហត់នឿយដោយប្រើកម្លាំងប៉ុន្តែធ្វើការហត់នឿយដោយប្រើកម្លាំងមួយមុខនេះมันគ្រប់គ្រាន់នោះទេដែលអាចធ្វើឲ្យយើងទទួលបានជោគជ័យនោះឯងមែនទេបាទបងប្អូនបងប្អូនមើលកម្មករដែលគាត់ធ្វើការ8ម៉ោង10ម៉ោង12ម៉ោងគាត់ work hard ទេបាទ work hard ប៉ុន្តែ money ដែលគាត់ទទួលបានមកវិញតិចតួចប៉ុណ្ណោះប៉ុន្តែត្រូវតែ work smart មិនអញ្ចឹងគេនិយាយថា work smart don't just work hard but work smart ប៉ុន្តែលោក Jim Rohn ហ្នឹងគាត់និយាយថា work hard on yourself មានន័យថាអភិវឌ្ឍខ្លួនឯងហ្នឹងឯងបាទរៀនពីបទពិសោធន៍ខ្លួនឯងក្នុងការអភិវឌ្ឍខ្លួនឯងទៅរៀនពីបទពិសោធន៍ខ្លួនឯង personal experience តើអ្នកបានធ្វើអ្វីខ្លះក្នុងរយៈពេល5ឆ្នាំកន្លងមករយៈពេល5ឆ្នាំកន្លងមកនេះយើងបានធ្វើអីខ្លះយើងរៀនពីចំណុចវិជ្ជមានហើយចំណុចអវិជ្ជមាន5ឆ្នាំកន្លងមកនេះយើងដូចជាឡុងចុងមែនតើហ្មងអញ្ចឹងយើងត្រូវមកសិក្សាមើលថាតើចំណុចអីខ្លះដែលធ្វើឲ្យយើងឡុងចុងថ្ងៃក្រោយយើងកុំធ្វើអាហ្នឹងទៀតបាទចំណុចវិជ្ជមានចំណុចណាដែលយើងធ្វើទៅទទួលបានជោគជ័យបន្តធ្វើវាតទៅទៀតខ្ញុំកំពុងតែរួមចំណែកនៅក្នុងការជួយរំលឹកបងប្អូនទាំងគ្នានឹងឲ្យមានភាព alert អំពីភាពជោគជ័យដែលយើងចង់បានទៅថ្ងៃអនាគតដូច្នេះយើងត្រូវមានកត្តាផ្សំខ្លះថាតើកន្លងមកយើងធ្វើអីខ្លះខុសធ្លាប់បរាជ័យទេធ្លាប់ទៅខាតទេធ្លាប់អញ្ចឹងថ្ងៃក្រោយយើងដឹងតែម្ដងមានបងប្អូនប្រហែលអ្នកដែលបើកអាជីវកម្មដំបងឲ្យឡងចុងតែម្ដងមានទេបាទបាទយើងមានដើមទុនមែនទេបាទយើងមានដើមទុនស្រាប់តែយើងមានដើមទុនយើងចង់បើកអាជីវកម្មដល់ពេលយើងបើកអាជីវកម្មទៅនេះស្រាប់តែអាជីវកម្មរបស់យើងក៏សម្រេចជោគជ័យដែរប៉ុន្តែវាអត់សល់លុយស្រាប់តែឡងចុងតែម្ដងដល់តែពេលមកមើលទៅយើងឃើញថាខ្វះខាតនៅការគ្រប់គ្រងហិរញ្ញវត្ថុខ្វះខាតនៅការគ្រប់គ្រងយើងហៅថាថ្លៃដើមចំណាយចំណូលខ្វះខាតអ្វីហ្នឹងទើបធ្វើឲ្យឡងចុងអាជីវកម្មហ្នឹងសម្រេចប៉ុន្តែអត់លុយអញ្ចឹងយើងត្រូវ5ឆ្នាំកន្លងមកយើងមើលចំណុចអវិជ្ជមានត្រង់ណាខ្វះសមត្ថភាពនៅក្នុងការគ្រប់គ្រងផ្នែកខាងលុយកាក់អញ្ចឹង5ឆ្នាំតទៅមុខទៀតសួរថាយើងត្រូវបណ្ដោយឲ្យការងាររបស់យើងដូចអា5ឆ្នាំកន្លងមកទេអត់ទេអានេះយើងហៅថារៀនពីបទពិសោធន៍ផ្ទាល់ខ្លួននេះឯងបាទចំណុចទី1ចំណុចទី2គឺរៀនពីបទពិសោធន៍របស់អ្នកដទៃរៀនពីបទពិសោធន៍អ្នកដទៃក៏រៀនពីអ្នកជោគជ័យក៏រៀនអ្នកពីបរាជ័យដូចគ្នាអញ្ចឹងដែរកុំរៀនតែជាមួយអ្នកជោគជ័យត្រូវរៀនជាមួយអ្នកបរាជ័យផងសួរថាគេធ្វើអីបានបរាជ័យបើសិនជាមានមនុស្សម្នាក់មកនិយាយប្រាប់យើងអំពីជីវិតបរាជ័យរបស់គាត់នោះខ្ញុំលើកទឹកចិត្តឲ្យបងប្អូនទាំងគ្នាអង្គុយស្ដាប់ទៅអង្គុយស្ដាប់ចំណាយពេលស្ដាប់គាត់ទៅនោះឯងជាបទពិសោធន៍ផ្ទាល់នោះឯងដែលគាត់នឹងប្រាប់យើងថាកុំធ្វើដូចគាត់បើសិនជាធ្វើដូចគាត់នឹងទទួលបានជោគនឹងទទួលបានលទ្ធផលដូចគាត់អញ្ចឹងដែរផ្លូវនឹងដើរទៅជន់មីនគេប្រាប់ថាផ្លូវនឹងជន់មីនពីព្រោះខ្ញុំដាច់ជើងមកហើយហើយយើងចង់សាកទេគេនិយាយថាមនុស្សឆ្លាតមនុស្សឆ្លាតគឺជាមនុស្សដែលរៀនពីបទពិសោធន៍ខ្លួនឯងរៀនពី learn from the mistake our own mistake ប៉ុន្តែមនុស្សដែលវាងវៃបំផុតនោះគឺមនុស្សដែលរៀនពីបទពិសោធន៍របស់អ្នកដទៃគេទៅកន្លែងដាច់ជើងអើគេអរគុណហើយទៅឯងសាកល្បងជំនួសអញអូខេយើងអត់ចាំបាច់ទៅមែនទេបងប្អូនអរគុណ
ខ្លះគាត់ជាមនុស្សដែលចូលចិត្តលេងល្បែងខ្ញុំមិនមានន័យថាប៉ះពាល់ដល់បងប្អូនណាទេប៉ុន្តែខ្ញុំចង់និយាយថាខ្លះគាត់ចូលចិត្តលេងល្បែងហើយយើងឃើញថាគឺជីវិតរបស់គាត់គឺអាលុំអាលេរហូតតែម្ដងមិនរីកចម្រើនទៅសោះអញ្ចឹងគាត់ប្រាប់យើងថាល្បែងនេះកុំលេងតែបើសិនជាយើងមិនជឿយើងសាកទៅលេងដូចគាត់ទៅនឹងទទួលបានលទ្ធផលដូចគាត់ចឹងដែរមែនទេបាទតោះនេះបងប្អូននៅជាមួយខ្ញុំទេបាទខាងនេះនៅជាមួយគ្នាទេបាទបាទពីព្រោះបងប្អូនដឹងទេថាជោគជ័យនេះវាមិនមែនជាឧបតិហេតុដែលកើតឡើងដោយចៃដន្យនោះទេលទ្ធផលដែលយើងទទួលបានមកនេះមិនមែនកើតឡើងដោយចៃដន្យនោះទេវាកើតឡើងដោយសារតែសកម្មភាពជាក់លាក់ណាមួយគេនិយាយអំពីច្បាប់នៃ cause and effect ច្បាប់ហេតុនិងផលយើងធ្វើអ្វីទទួលបានលទ្ធផលហ្នឹងឬមួយក៏និយាយប្រចាំវិញថាលទ្ធផលដែលគេទទួលបានមកនេះវាឆ្លងកាត់សកម្មភាពជាក់លាក់មួយយ៉ាងទើបគេទទួលបានលទ្ធផលហ្នឹងឯងអញ្ចឹងបើសិនណាជាយើងធ្វើទៅតាមអ្វីដែលគេធ្វើនោះទីបំផុតយើងទទួលបានលទ្ធផលដូចគេយ៉ាងដែរនេះជាច្បាប់របស់សកលជា principle of the success គោលការណ៍នៃភាពជោគជ័យគេបានចងក្រងមកមានអ្នកវិទ្យាសាស្ត្រមានទស្សនវិទូមានអ្នកជោគជ័យធំធំលើពិភពលោកគេចងក្រងជាសភៅគេបង្កើតឡើងជាវគ្គបណ្ដុះបណ្ដាលមកគេប្រាប់គេចែកចាយពីបទពិសោធន៍ផ្ទាល់តែម្ដងអញ្ចឹងយើងរៀនសូត្រពីអ្នកដែលជោគជ័យជាជាងរៀនសូត្រពីអ្នកដែលមិនមែនបរាជ័យអ្នកដែលគាត់អត់ធ្លាប់ប្រឡូកនៅក្នុងការងារហ្នឹងទេប៉ុន្តែគាត់បង្រៀនយើងគាត់ប្រាប់យើងអ្នកខ្លះបង្រៀនយើងឲ្យទៅរកស៊ីប៉ុន្តែគាត់អត់តែរកស៊ីទេមែនទេបាទតោះនេះអញ្ចឹងបើសិនជាយើងសាកពិចារណាមើលថាសួរថាតើយើងរៀនសូត្រពីអ្នកដែលគេធ្លាប់ដើរទៅផ្លូវហ្នឹងផ្ទាល់ឬមួយក៏យើងគួរតែរៀនសូត្រពីអ្នកដែលអត់ដើរទៅតែប្រាប់យើងអញ្ចឹងមានរឿងមួយនោះគេរឿងមួយដែលគាត់ថាយើងយកមកពិចារណាថាថ្ងៃមួយនោះមានបរិសម្នាក់គាត់កាន់គាត់ដើរតាមផ្លូវមួយនៅតាមអាហ្វុតបាសណាតាមចាំផ្លូវហ្នឹងស្រាប់តែគាត់ជ្រុះកូនសាវគាត់ទៅក្នុងអាងទៅក្នុងអាកន្លែងលូទឹកមួយដ៏ធំទៅអាលូទឹកមួយដ៏ធំប៉ុន្តែលូហ្នឹងមានទឹកតែគាត់ថាធ្លាក់ចុះទៅប៉ុន្តែងងឹតឈឹងតែម្ដងគាត់ក៏រកគិតមើលថាត្រូវធ្វើម៉េចចេះដើម្បីដោះស្រាយបញ្ហាហ្នឹងគាត់ក៏នឹកឃើញអូទៅជួបដុកទ័រម្នាក់សិនទៅជួបដុកទ័រម្នាក់អញ្ចឹងបើសិនទៅជួបដុកទ័របង្កត់ជាចេញអា prescription មកឲ្យយើងហ្នឹងអញ្ចឹងចេញអា XRS អុកដំណងមកឲ្យយើងអញ្ចឹងអុកដំណងដែលដុកទ័រនឹងចេញមកគឺថាអាចជួយរកកូនសោគាត់បានទេអត់បានទេមិនអញ្ចឹងទេបាទហើយគាត់ក៏នឹកឃើញចុះឡើងចុះឡើងគាត់ក៏ទៅជួបខាងវិស្វករម្នាក់ដែលមានបទពិសោធន៍ខ្ពស់ដែលគាត់ឲ្យតម្លៃទៅលើគាត់ជាខ្លាំងអញ្ចឹងទៅជួបវិស្វករបង្កត់ជាគាត់ប្រាប់អំពីរបៀបនៃការសង់អាគារមួយផ្សេងផ្សេងមិនអញ្ចឹងបងប្អូនអរគុណសួរថាតើអាការណែនាំនៃការសង់អាគារផ្សេងផ្សេងនេះអាចជួយឲ្យគាត់រើសកូនសោនឹងបានទេអត់ទេប៉ុន្តែគាត់មកផ្លែនោះស្រាប់តែគាត់ជួបបរិសម្នាក់មកគាត់ប្រាប់ទៅបរិសថាអូខេចាំខ្ញុំជួយនែឯងមកចុះទៅជាមួយខ្ញុំប៉ុន្តែបរិសដែលម្ចាស់កូនសោនោះប្រាប់ថាណូចុះទៅយ៉ាងម៉េចពីព្រោះកន្លែងហ្នឹងវាងឹតហោមិញឃើញទៅវាងឹតបរិសម្នាក់នោះគាត់ប្រាប់ថាកុំបារម្ភខ្ញុំធ្លាប់ចុះទៅប្រហែលដងមកហើយកន្លែងហ្នឹងអូខេមកតាមខ្ញុំងាយស្រួលជាងឯងបងប្អូនអរគុណនេះឯងដែលយើងចង់និយាយថារៀនសូត្រពីអ្នកដែលជោគជ័យរៀនសូត្រពីអ្នកដែលជោគជ័យបាទអូខេចឹងនៅក្នុងការអភិវឌ្ឍខ្លួនឯងនេះយើងអាចរៀនសូត្រពីបទពិសោធន៍អ្នកដតីទាំងអ្នកជោគជ័យទាំងអ្នកដែលបរាជ័យផងដែរអូខេរៀនពីអ្នកដតីនេះតាមរយៈការសង្កេតមើលតាមរយៈការស្ដាប់តាមរយៈការអានផ្សេងៗសង្កេតមើលគេធ្វើអី
សង្កេតមើលគេធ្វើអីគេបញ្យលចែកចាយបទពិសោធន៍របស់គេមកយើងនេះឯងអានបងប្អូនប្រហែលណាដែលចូលចិត្តអានសភៅនៅទីនេះបាទអរមែនតើបាទសូមកោតសរសើរបងប្អូនទាំងអស់គ្នានោះមានន័យថាយើងមានទីផ្សារអ្នកដែលចូលចិត្តអានសភៅច្រើនចំពេលដែលខ្ញុំមានគោលបំណងនាំយកសភៅសំខាន់សំខាន់មកលក់តែម្ដងយើងមានទីផ្សារក្រុមការងាររបស់យើងអូខេបាទខ្ញុំជាមនុស្សម្នាក់ដែលមិនចូលចិត្តអានសភៅតរិះសោះកាលពីជាង6ឆ្នាំមុនគឺខ្ញុំបានអានសភៅតរិះសោះស្ថិតនៅក្នុងតែសន្តាគារចេញពីអូតែលមកល្ងាចឡើងមានតែទូរស័ព្ទហៅគ្នាអឺនេះអឺក្រេកក្រងអឺតែនេះនេះនោះវិញសុបឆ្នាំដីអីអីសាច់គោអង្គភ្នំភ្លើងអីគេបៀការ្ដិនអីសក់បែបយ៉ាងដល់កាលពីជាង12ឆ្នាំមុននោះទៀតហ្នឹងណាគឺ happy life មែនតើ happy life មែនតើបងប្អូនទាំងនេះបងប្អូនសម័យមើលថាស្ថិតនៅក្នុងសន្តាគារនិងទេសចរជាកន្លែង entertainment ហើយខ្ញុំពេលខ្លះខ្ញុំ control នៅអា night club ពេលយប់ទៅថតទៀតផងដែរ happy មែនតើតែម្ដងឲ្យខ្ញុំទៅអានសភៅមិនប៉ុន្តែនៅពេលដែលខ្ញុំចាប់ផ្ដើម turn twist បន្តិចគាត់ថាមូលសេរីអាអង្គតែខ្ញុំបន្តិចពុតស្រាប់តែលែងចង់អាកន្លែងនោះមកចង់ជាងគេអានសភៅនឹងឯងឥឡូវនៅពីមនុស្សម្នាក់ដែលអត់ចូលចិត្តអានសភៅតោះដល់សោះមកខ្លាចទៅជាមនុស្សម្នាក់ដែលជក់នឹងអាសភៅហ្នឹងជួងកាលភរិយារបស់ខ្ញុំសួរថាម៉េចអានអត់ញ៉ាំបាយដែរឥឡូវជ្រើសរើសសាវៀងសភៅនឹងអូនអត់បងឯងជ្រើសរើសមួយណារហូតទៅដល់អញ្ចឹងវិញបងប្អូនឃើញហើយនៅផ្ទះរបស់ខ្ញុំពេលនេះមានគេហៅថាបណ្ណាគារតូចមួយបណ្ណាល័យតូចមួយនៅក្នុងផ្ទះរបស់ខ្ញុំសិតតែសភៅបងប្អូនណាបើសិនសភៅណាដែលបងប្អូនចង់អានអត់មាននៅលក់នៅទីផ្សារបងប្អូនអាចតាក់ទងខ្ញុំអាចសុំខ្ចីពីខ្ញុំបានអូខេបងប្អូនបាទអរគុណច្រើនសភៅសិតតែសភៅអំពី business សភៅតាក់ទងទៅនឹងការផ្លាស់ប្ដូរផ្នត់គំនិតសភៅសពបែបយ៉ាងអស់ CD DVD ចំណាយលុយយ៉ាងច្រើនពីកន្លែងហ្នឹងខ្ញុំវាទៅជាជក់កន្លែងហ្នឹងតែម្ដងហើយដល់ពេលដែលយើងមើលឃើញកន្លែងហ្នឹងពុបហើយអ្វីដែលខ្ញុំបានហើយអាចចែកចាយទៅបងប្អូនពេលនេះខ្ញុំជឿជាក់ថាវាចេញមកពីអ្វីដែលមាននៅក្នុងនេះហើយអ្វីដែលមាននៅក្នុងនេះគឺដោយសារតែអ្វីដែលខ្ញុំដាក់បញ្ចូលទៅនឹងឯងកន្លែងនេះគឺជាឧទាហរណ៍តូចមួយដែលខ្ញុំចង់ចែកចាយជូនបងប្អូនអរគុណថាបើសិនជាវាពាក់ព័ន្ធទៅនឹងការអភិវឌ្ឍខ្លួនឯងនោះគឺការអានសភៅនេះគឺខ្ញុំលើកទឹកចិត្តបងប្អូនអរគុណប៉ុន្តែការអានសភៅគឺគ្រាន់តែឲ្យបងប្អូនអរគុណអំបញ្ញមិញភ្លេចសួរខ្ញុំសួរថាចូលចិត្តអានសភៅប៉ុន្មានអ្នកភ្លេចសួរថាចូលចិត្តអានសភៅអីភ្លេចសួរកន្លែងហ្នឹងមានអ្នកខ្លះចូលចិត្តអានប្រលោមលោកមានអ្នកខ្លះចូលចិត្តអានរឿងអីគេរឿងកំ plaign ឬអីផ្សេងហ្នឹងទៅខ្ញុំចង់និយាយអំពីសភៅដែលពាក់ព័ន្ធនឹងការអភិវឌ្ឍខ្លួនឯងទស្សនវិជ្ជាសភៅ business សភៅហិរញ្ញវត្ថុអីអីផ្សេងផ្សេងអានអាសភៅហ្នឹងតោះនេះបាទបងប្អូនបើសិនទៅផ្ទះខ្ញុំហៅសភៅប្រឡំលោកខ្ញុំអត់មាននេះណាប្រឡំលោកអត់មានទេពីព្រោះបងប្អូនដឹងទេថានៅពេលដែលយើងអាននេះយើងវាគួរក្បាលរបស់យើងនឹងដកជាប់ថតចម្លងនៅអ្វីដែលយើងអានហ្នឹងតែម្ដងប៉ុន្តែយើងត្រូវតែមានទម្លាប់អានឲ្យចប់កុំអានពី3ទំព័រខ្លះទៅបើកមើលអា chapter ផ្សេងទៀតគេនិយាយអីបើកអូអញ្ចឹងហើយហើយសន្និដ្ឋានអូប្រហែលជាគេនិយាយប៉ុណ្ណឹងអូចាប់អញ្ចឹងកុំអានបែបហ្នឹងឲ្យសោះអានហើយអានទៀតមួយថ្ងៃមួយទំព័រពីរទំព័របានហើយមួយថ្ងៃមួយទំព័រពីរទំព័រខ្ញុំគ្រាន់តែចែកចាយវាបទពិសោធន៍របស់ខ្ញុំណាបងប្អូនអរគុណមិនប្រកាន់ទេណាខ្ញុំដឹងថាបងប្អូនអានច្រើនណាស់ប៉ុន្តែគ្រាន់តែខ្ញុំចង់ចែកចាយបន្ថែមថាមួយថ្ងៃអានមួយទំព័រពីរទំព័រមួយទំព័រពីរទំព័រប៉ុន្តែអានឲ្យយល់ថា
គេនិយាយពីអីកន្លែងហ្នឹងកុំប្រញាប់ទៅមុខទោះបីតែមួយក្បាលហ្នឹងចំណាយពេល3ខែឲ្យចប់ក៏ដោយពីព្រោះយើងមិនមែនគ្រាន់តែអានឲ្យដឹងតែប៉ុណ្ណោះណាតែត្រូវអានឲ្យយកអាខ្លឹមសារនៅខាងក្នុងហ្នឹងយកមកអនុវត្តនៅក្នុងជីវិតរបស់យើងតែម្ដងទើបវាមានការផ្លាស់ប្ដូរតោះនេះបាទបងប្អូននៅជាមួយខ្ញុំទេបាទបាទអូខេអញ្ចឹងអានេះគឺយើងស្ថិតនៅក្នុងគន្លឹះទី2និយាយអំពីគន្លឹះទី2និយាយអំពីអីបាទការអភិវឌ្ឍខ្លួនឯងហើយការអភិវឌ្ឍខ្លួនឯងយើងពេលនេះយើងកំពុងនិយាយពីការអភិវឌ្ឍខ្លួនឯងតាមរយៈការដែលយើងរៀនសូត្រពីបទពិសោធន៍របស់អ្នកដទៃរៀនសូត្រពីបទពិសោធន៍របស់អ្នកដទៃយើងសង្កេតមើលឃើញថាត្រូវសង្កេតមើលគេធ្វើបាទអឺស្ដាប់ហើយនឹងអានសភៅផងដែរខ្ញុំសួរបងប្អូនអរគ្នាថាបើសិនណាជាយើងអឺមានឱកាសរស់នៅឬមួយក៏ដើរចិត្តអ្នកដែលគាត់ធ្វើមុខជំនួញដល់ជោគជ័យបងប្អូននឹងមានឱកាសคล้ายទៅជាអ្នកមុខជំនួញដល់ជោគជ័យដូចគាត់ដែរទេបាទមានឱកាសទេបាទនឹងមានឱកាសដូចគ្នាយ៉ាងដែរដូច្នេះនេះសំខាន់ណាស់ពីព្រោះយើងដើរជាមួយគាត់យើងនឹងឃើញគាត់ធ្វើអីគិតអីហេតុអីពេលនឹងគេសម្រេចចិត្តអាហ្នឹងហេតុអីគេធ្វើអញ្ចឹងនេះអានេះសំខាន់បាទអូខេយើងចូលមកកន្លឹះទី3និយាយអំពីចំណេះដឹងផ្នែកហិរញ្ញវត្ថុនេះឯងដែលគោលដៅសំខាន់បំផុតដែលខ្ញុំចង់ចែកចាយជូនបងប្អូនអរគ្នាថ្ងៃនេះនេះឯងចំណេះដឹងផ្នែកហិរញ្ញវត្ថុមិនមែនថាតើអ្នករកចំណូលបានប៉ុន្មាននោះទេតើតើអ្នកអាចគ្រប់គ្រងវាបានល្អប៉ុណ្ណាទើបអាចធ្វើឲ្យអ្នកមានសេរីភាពផ្នែកហិរញ្ញវត្ថុ Robert Kiyosaki បងប្អូនប្រហែលស្គាល់ Robert Kiyosaki Rich Dad Poor Dad Author ឪពុកអ្នកមានឪពុកអ្នកក្របាទបងប្អូនធ្លាប់អានសៀវភៅគាត់ដែរណា Rich Dad Poor Dad បាទ Cash Flow Quadrant គឺ Robert Kiyosaki ដែរគាត់ជំនាញបំផុតគឺខាងហិរញ្ញវត្ថុនេះឯងគាត់និយាយនេះមានអត្ថន័យសំខាន់មែនទែនមិនមែនថាយើងរកចំណូលបានប៉ុន្មាននោះទេដែលយើងថាយើងជោគជ័យនោះប៉ុន្តែថាតើយើងអាចថែរក្សាវាបានល្អប្រពន្ធណាទើបធ្វើឲ្យយើងមានសេរីភាពផ្នែកហិរញ្ញវត្ថុ make sense ទេបងប្អូនអរគ្នាកន្លែងនេះបាទមានបងប្អូនប្រមាណអ្នកដែលមានបទពិសោធន៍ដូចខ្ញុំពីមួយខែទៅមួយខែអត់សល់លុយសោះបាទអូខ្ញុំមានវត្តភ័ក្រច្រើនណាស់អញ្ចឹងស្មានតែម្នាក់ឯងបាទស្មានតែម្នាក់ឯងមានបងប្អូនប្រមាណអ្នកដែលកន្លងមកគិតថាចាប់ពីថ្ងៃនេះទៅសំលុយហ្នឹងបាទអូខ្ញុំមានវត្តភ័ក្រដែរអញ្ចឹងខ្ញុំមានវត្តភ័ក្រច្រើនមែនទេបាទចុះមានបងប្អូនដែលជាម្ចាស់ជំនួញប្រមាណអ្នកដែលពីមួយខែទៅមួយខែអត់ឃើញលុយសល់សោះអូខេអូខេអញ្ចឹងនេះឯងអ្វីដែល Robert Kiyosaki គាត់និយាយនេះថាមិនមែនយើងរកបានប្រមាណនោះទេតែថាតើយើងអាចថែរក្សាវាបានល្អប៉ុណ្ណាប្រើប្រាស់វាបានត្រឹមត្រូវប៉ុណ្ណាទើបធ្វើឲ្យយើងមានសេរីភាពផ្នែកហិរញ្ញវត្ថុមែនទេបងប្អូនអរគ្នាបងប្អូនដឹងទេថាការចាយលុយវាជាទម្លាប់តើណាបងប្អូនអរគ្នាបាទហើយទៀតសោតខ្ញុំសូមសង្កត់ធ្ងន់កន្លែងនេះបន្តិចដូចខ្ញុំលើកឧទាហរណ៍ខាងដើមអំពីរឿងកង្កែបដូចគ្នាយ៉ាងណាយើងស្ទប់សម្រាប់ចិត្តជាច្រាស់ដងមកហើយប៉ុន្តែការដែលយើងទៅធ្វើជាក់ស្ដែងនោះយើងនឹងធ្វើទៅតាមទម្លាប់ប៉ុន្តែនៅក្នុងថ្ងៃនេះខ្ញុំនឹងចែកជូនបងប្អូនអស់គ្នានៅគន្លឹះសាមញ្ញសាមញ្ញសាមញ្ញដែលគ្រប់គ្នាអាចធ្វើទៅបានដើម្បីបង្កើនប្រាក់ចំណូលរបស់យើងនេះឯងយើងចាយវានេះគឺចាយដោយទម្លាប់យើងដឹងអ្នកដែលរៀនគណនេយ្យអ្នកដែលធ្វើផ្នែកគណនេយ្យមកក៏ដោយយើងដឹងថាចំណាយណាចំណូលដកចំណាយប្រសិនណាជាចំណាយវាធំយើងចំណូលវានឹងខាតយើងដឹងថា
ប្រាក់ខែបើសិនជាយើងចាយលើសពីប្រាក់ខែយើងវាជាប្រាក់គេចាយសល់តែចាយសល់សល់ថ្ងៃចាយត្រឹមថ្ងៃ25អស់លុយសល់5ថ្ងៃទៀតបាទយើងដឹងយើងដឹងកន្លែងហ្នឹងយើងដឹងប៉ុន្តែបងប្អូនដឹងទេថាដល់ពេលដែលយើងជាក់ស្ដែងរស់នៅជាក់ស្ដែងអាហេតុផលអស់ហ្នឹងអាឡូជិកអស់ហ្នឹងលែងចេញមកហើយវាចេញមកដោយអារម្មណ៍របស់យើងទៅវិញឧទាហរណ៍ថាថ្ងៃនេះថ្ងៃ14ហើយពាក់កណ្ដាលខែហើយអ្នកខ្លះចាយចង់អស់បាត់ហើយបាទហើយយើងកំពុងតែដឹងខ្លួនហ្នឹងណាអ្នកដែលសោយមិញនិយាយត្រូវចិត្តមែនតើបងយើងកំពុងតែដឹងខ្លួនថាចិត្តអស់លុយហើយត្រូវសំវិញអត់បានទេវាចិត្តអស់មិនទាន់ដាច់ខែសល់2សប្តាហ៍ទៀតយើងដឹងហ្មងយើងកំណត់ហ្មងថាកុំចាយធានាថាបងប្អូនអត់អាចទប់បានទេអត់អាចទប់បានទេចេញទៅល្ងាចនេះថ្ងៃអាទិត្យផងពួកម៉ាថាអើពួកម៉ាមកដាក់មកកេះមើលនេះឥឡូវមានគ្នាយើងមកពីខេត្តបោះយើងមកលេងនេះឥឡូវមានអីណាអីគោអាំងអីគោភ្នំភ្លើងអីផងនេះទឹកមាត់ចេញមកឆ្លើយអារម្មណ៍ចាប់ថាមែនតើទេបាទពេលហ្នឹងអាឡូជិកអា2ដក2សសោហ្នឹងលែងចេញមកហើយពេលហ្នឹងនឹកឃើញតែអារម្មណ៍តាក់ទាញទៅនេះអូខេចាតិចមួយថ្ងៃទៀតមានអីណាយូរពួកម៉ាក់មកម្ដងចាយដល់ពេលទីបំផុតវាពីមួយខែទៅមួយខែពីមួយខែទៅមួយខែពីមួយឆ្នាំទៅមួយឆ្នាំពីមួយឆ្នាំទៅមួយឆ្នាំយើងនៅតែដដែលស្ថានភាពហិរញ្ញវត្ថុរបស់យើងនៅតែដដែលប្រសិនជាយើងមិនធ្វើការផ្លាស់ប្ដូរដល់កម្រិតមួយឬគោលនោះទេនោះអត់មានការផ្លាស់ប្ដូរទេខ្ញុំធានាកន្លែងនោះតែម្ដងខ្ញុំមានវគ្គបណ្ដុំបណ្ដាលមួយដែលយើងធ្វើទៅនៅថ្ងៃទី11 12ខែ7វគ្គបណ្ដុំបណ្ដាលមួយដែលនិយាយអំពីផ្នត់គំនិតនៃភាពជោគជ័យនិយាយអំពីឫសគល់តែម្ដងឫសគល់ដ៏អាចកំបាំងតែម្ដងនៃភាពជោគជ័យដែលមនុស្សយើងចង់បានហ្នឹងដូចខ្ញុំនិយាយដដែលទៀតខ្ញុំអាចភ្នាល់ជាមួយបងប្អូនអស់គ្នាបងប្អូនចាញ់ទៅនឹងអនុវត្តដដែលនៅអ្វីដែលបងប្អូនធ្វើដដែលហ្នឹងហើយទីបំផុតបងប្អូនអាចនឹងបន្ទោសថាកម្មវិធីហ្នឹងមិនល្អជាមួយជាពីរប៉ុន្តែមិនមែនដោយសារកម្មវិធីមិនមែនដោយសារតែសភើដែលបងប្អូនអានប៉ុន្តែដោយសារតែប្រូក្រាមនៅក្នុងបងប្អូនអត់បានផ្លាស់ប្ដូរហ្នឹងបងប្អូនតន់ទេបាទហើយទីបំផុតបងប្អូននៅតែល្អលទំចំពោះជីវិតរបស់យើងនៅតែល្អលទំចំពោះលទ្ធផលដែលយើងទទួលបានមកដដែលវគ្គបណ្ដុះបណ្ដាលនៅថ្ងៃទី11 12នេះនិយាយអំពីផ្នត់គំនិតនិយាយអំពីឫសគល់ខ្ញុំនិយាយពីឫសគល់តែម្ដងបងប្អូនសាកសម័យមើលថាដើមឈើមួយដើមវាមានផ្លែហើយផ្លែនោះយើងអត់ពេញចិត្តទេហើយយើងកំពុងតែល្អលទំជាមួយនឹងផ្លែវានឹងបងប្អូនសាកគិតមើលថាយើងល្អលទំចំពោះនឹងផ្លែនេះចំពោះលទ្ធផលដែលយើងប្រៀបធៀបនឹងផ្លែនេះសួរថាផ្លែនឹងវានឹងផ្លាស់ប្ដូរទេបាទបងប្អូនអត់ទេរដូវក្រោយទៀតផ្លែនឹងនៅតែដដែលទេបងប្អូននៅតែដដែលពីព្រោះយើងចង់បានចេះយើងចង់បានចោះយើងសម្រាប់ចេះយើងសម្រាប់ចោះប៉ុន្តែវានៅតែដដែលវានៅតែដដែលដោយសារតែយើងអត់បានធ្វើការផ្លាស់ប្ដូរទៅមើលអាខាងក្រោមឬវានេះពីព្រោះបងប្អូនទៅចង់ចាំថាអ្វីដែលនៅខាងក្រោមនេះឬវានេះជាអ្នកកំណត់នៅផ្លែនៅខាងលើនេះអញ្ចឹងបើសិនជាខាងក្រោមនេះឬវាអត់ចាក់ឬមួយក្ដីនោះវាអត់មានជីវជាតិតរសោះយើងអាចស្រោចទឹកវាតរសោះទោះបីបងប្អូនល្អល្អតាមទោះបីបងប្អូនចង់បានធ្វើការផ្លាស់ប្ដូរយ៉ាងម៉េចក៏ដោយពីមួយរដូវទៅមួយរដូវពីមួយរដូវទៅរដូវនឹងនៅតែដដែលលុះត្រាតែបងប្អូនទៅធ្វើឲ្យដូ something ពីខាងក្រោមទៅនឹងទៅមានការផ្លាស់ប្ដូរផ្លែនៅរដូវក្រោយផ្លាស់ប្ដូរខ្ញុំឆ្លៀតពេលនេះមុននឹងអនុញ្ញាតបងប្អូនសម្រាប់បងប្អូនមើលបន្តិចថានៅក្នុងផ្នត់គំនិតនៃភាពជោគជ័យរបស់យើងនេះ
បងប្អូនមើលណា result ដែលយើងទទួលបានមកលទ្ធផលដែលយើងទទួលបានមកបានមកដោយសារអ្វីបាទបងប្អូនបានមកដោយសារអីបងប្អូនបងប្អូន action ទេបាទបងប្អូនបាទ action ដែលយើងទទួលបានមកបាទហើយ action ដែលយើងធ្វើនេះចេញមកដោយសារអ្វីហេតុអីបានយើងធ្វើនៅអ្វីដែលយើងធ្វើរាល់ថ្ងៃហ្នឹងពីព្រោះយើងសម្រេចចិត្តទេបាទបងប្អូនការឡើងមកពីការ decision បាទការសម្រេចចិត្តមែនទេយើងសម្រេចចិត្តយើងធ្វើហើយយើងទទួលបាននៅលទ្ធផល make sense បងប្អូនអស់គ្នាកន្លែងហ្នឹងបាទប៉ុន្តែនរណាដែលធ្វើឲ្យយើងសម្រេចចិត្តធ្វើនៅអ្វីដែលយើងធ្វើរាល់ថ្ងៃហ្នឹងគឺយើងសម្រេចដោយអារម្មណ៍របស់យើងយើងហៅថា feeling នេះ make you decide បងប្អូនភាគច្រើនជាង 90% បងប្អូនសម្រេចចិត្តដោយអារម្មណ៍ទោះបីបងប្អូនប្រកែកជាមួយខ្ញុំនៅក្នុងអារម្មណ៍ថាវាមិនដដែលតែយើងសម្រេចចិត្តដោយអារម្មណ៍តោះនេះបាទបងប្អូនប៉ុន្តែអ្នកដែលបង្កើតឲ្យយើងមានអារម្មណ៍ដែលយើងបែបម៉េចនេះគឺអាស្រ័យដល់អីគឺ thought ការគិតរបស់បងប្អូនអស់គ្នាហ្នឹងការ thought ឬមួយក៏ខ្ញុំហៅថា mindset ផ្នែកគំនិតបាទអញ្ចឹងបងប្អូនសិក្សាកន្លែងនេះជាមួយគ្នាថាលទ្ធផលដែលយើងទទួលបានមកនេះអាស្រ័យទៅដោយសកម្មភាពដែលយើងធ្វើអាហ្នឹង logic មែនទែនតែសកម្មភាពដែលយើងធ្វើយើងធ្វើទៅតាមអ្វីដែលយើងសម្រេចចិត្តប៉ុន្តែយើងសម្រេចចិត្តជាង 95% ជាង 90% សម្រេចចិត្តដោយអារម្មណ៍អ្វីដែលបង្កើតឲ្យមានអារម្មណ៍ឡើងនោះគឺផ្នែកគំនិតគឺការគិតរបស់យើងនៅខាងក្នុងប្រព័ន្ធខួរក្បាលរបស់យើងនេះយើងគិតយើងវាកើតឡើងទៅជាអារម្មណ៍ដល់កើតទៅជាអារម្មណ៍យើងសម្រេចចិត្តដល់ពេលយើងសម្រេចចិត្តយើងធ្វើយើងទទួលបានលទ្ធផលនឹងដដែលអញ្ចឹងបើសិនជាបងប្អូនក្រន់តែផ្លាស់ប្ដូរសកម្មភាពបងប្អូនអត់ផ្លាស់ប្ដូរលទ្ធផលទេនៅតែដដែលពីព្រោះឯងបងប្អូននឹងទៅធ្វើអ្វីក៏ដោយសកម្មភាពដែលខ្ញុំចង់និយាយនេះបងប្អូននឹងទៅធ្វើអ្វីក៏ដោយដែលស្ថិតនៅខាងក្នុងកម្រិតមួយដែលបងប្អូនជឿជាក់ថាអាចធ្វើទៅបានបងប្អូននឹងទៅធ្វើអ្វីក៏ដោយស្ថិតនៅក្នុងកម្រិតមួយដែលយើងជឿជាក់ថាវាសមហេតុសមផលបងប្អូននឹងទៅធ្វើអ្វីក៏ដោយស្ថិតនៅក្នុងកម្រិតមួយដែលយើងមានភាពស៊ាំទៅនឹងវាដូច្នេះហើយទីបំផុតលទ្ធផលនេះអត់ផ្លាស់ប្ដូរប្រមាណនោះទេបងប្អូនប្រមាណអ្នកដែលមានបទពិសោធន៍នៅក្នុងការផ្លាស់ប្ដូរការងារជាច្រើនប៉ុន្តែលទ្ធផលនេះនៅប្រហាក់ប្រហែលដដែលមានទេបងប្អូនអស់គ្នាបាទអានេះខ្ញុំហៅថាគាត់ផ្លាស់ប្ដូរសកម្មភាព action ប៉ុន្តែលទ្ធផលដែលគាត់ទទួលបានមកប្រហាក់ប្រហែលមុនទៅតែបើសិនណាជាគាត់អត់មានការផ្លាស់ប្ដូរទៅដល់ខាងជ្រៅនេះទេខ្ញុំធានាតែម្ដងថាយើងអត់មានការផ្លាស់ប្ដូរទេអញ្ចឹងផ្នែកគំនិតនៃភាពជោគជ័យបងប្អូនអាចពេលសម្រាប់អាចសិក្សាបន្ថែមពីក្រុមការងាររបស់យើងហើយយើងធ្វើកម្មវិធីនេះនៅថ្ងៃទី11 12នៅសន្តាគារ Himawari សន្តាគារជាប់កម្ពុជាយ៉ាងណារយៈពេល2ថ្ងៃពេញតែម្ដង2ថ្ងៃពេញនេះគឺជាយើងហៅថា intensive training ការបណ្ដុះបណ្ដាលមួយដែលមានលក្ខណៈតឹងតែងលក្ខណៈក្តៅគុកតែម្ដងតែ2ថ្ងៃនេះចេញទៅខ្ញុំធានាថាបើសិនជាបងប្អូនចូលរួមប្រឡូកផ្ទាល់នេះគឺនឹងមានការផ្លាស់ប្ដូរតែម្ដងគឺយើងផ្ដោតទៅលើការផ្លាស់ប្ដូរដល់កម្រិតនេះដល់កម្រិតនឹងតែម្ដងអ្នកណាដែលមានអារម្មណ៍ថាភ័យខ្លាចនៅពេលដែលជួបមនុស្សមានទេបាទមានការភ័យខ្លាចទៅជាជួបអ្នកដទៃអូខេបងប្អូនណាដែលអត់សូវជឿជាក់លើខ្លួនឯងបាទបងប្អូនណាដែលហាក់ដូចជាដឹកនាំមិនសូវបានល្អប្រសើរដូចជាមិនរលូនជាមួយនឹងក្រុមការងារឬមួយក៏បុគ្គលិកកូនចៅរបស់យើងបាទបាទបងប្អូនណាដែលខ្វះនៅយើងហៅថាអារម្មណ៍មួយនៃការសម្រេចចិត្តមួយឲ្យមុតនេះបាទហេតុអីបានខ្ញុំនិយាយបែបនេះពីព្រោះកត្តាសំខាន់បំផុតដែលធ្វើឲ្យយើងទទួលបានជោគជ័យនេះ
តាមពិតបងប្អូនមានធនធានទាំងអស់បងប្អូនមានទ្រព្យសម្បត្តិបងប្អូនមានជំនាញបងប្អូនមានឱកាសទាំងអស់គ្រប់ទាំងអស់នៅខាងក្នុងគ្រប់បងប្អូនអស់គ្នាដែលមានវត្តមាននៅទីនេះខ្ញុំធានាថាបងប្អូនមានកត្តាខាងក្រៅទាំងអស់ប៉ុន្តែនៅខ្វះកត្តាខាងក្នុងមួយដែលធ្វើឲ្យយើងមិនហ៊ានសម្រេចចិត្តដែលធ្វើឲ្យយើងខ្លាចដែលធ្វើឲ្យយើងភ័យដែលធ្វើឲ្យយើងហាក់ដូចជាមើលមិនឃើញវែងឆ្ងាយអានេះដែលជាកត្តាកំណត់ឲ្យយើងនៅដែនកំណត់មួយនៃភាពជោគជ័យនៅក្នុងជីវិតរបស់យើងនឹងឯងបើសិនណាជាពេលមួយដែលបងប្អូនសាកសម័យមើលថាបងប្អូនទៅ break unlock a potential របស់យើងទៅយើងហៅថាចាក់ទំលាយនៅអតិពលរបស់យើងដែលមាននៅក្នុងផ្នែកកំណត់របស់យើងនេះបងប្អូនសាកសម័យមើលថាតើលទ្ធភាពដែលបងប្អូនអាចធ្វើទៅបាននេះប៉ុណ្ណាជួនកាលឱកាសនៅមុខនោះតែយើងមើលអត់ឃើញជួនកាលមានឱកាសតែយើងអត់ហ៊ានអញ្ចឹងមិនមែនអត់ឱកាសមិនមែនអត់លុយមិនមែនមិនដឹងថាត្រូវធ្វើអីនោះទេប៉ុន្តែដោយសារតែយើងអត់មានអាលក្ខណៈបុគ្គលិកលក្ខណៈមួយក្នុងភាពជាអ្នកធ្វើមុខជំនួញមួយដែលជោគជ័យនោះឯងអត់មានអ្វីហ្នឹងអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនអស់គ្នាទៅសិក្សាបន្ថែមអំពីផ្នែកគំនិតនៃភាពជោគជ័យនេះឯងបាទអញ្ចឹងព្រឹកនេះខ្ញុំគិតថាជាការល្អដែលអនុញ្ញាតឲ្យបងប្អូនសម្រាក10នាទីត្រឡប់មកវិញយើងចូលនិយាយអំពីចំណេះដឹងផ្នែកហិរញ្ញវត្ថុអរគុណបងប្អូនអស់គ្នា10នាទីយើងវិលមកវិញបាទអរគុណច្រើនបាទយើងចូលមក cash flow យើងនឹងឯងគឺគន្លឹះទី3នៃភាពជោគជ័យរបស់យើងគឺយើងត្រូវតែមានចំណេះដឹងផ្នែកហិរញ្ញវត្ថុខ្ញុំរំលឹកបន្តិចថាគន្លឹះទី1គឺការកំណត់គោលដៅការកំណត់សុបិននឹងគោលដៅមួយឲ្យបានច្បាស់លាស់ហើយនឹងគន្លឹះទី2ដែលនាំយើងឲ្យទៅកាន់ភាពជោគជ័យរបស់យើងនេះគឺការអភិវឌ្ឍខ្លួនឯងប៉ុន្តែគន្លឹះទី3នេះគឺចំណេះដឹងផ្នែកហិរញ្ញវត្ថុសំខាន់បំផុតបើសិនណាជាយើងចង់ទទួលបាននៅភាពជោគជ័យផ្នែកហិរញ្ញវត្ថុយើងត្រូវតែដឹងអំពីហិរញ្ញវត្ថុយើងត្រូវដឹងអំពីលុយកាក់តែម្ដងដែលនេះយើងនិយាយអំពី cash flow នេះឯងអូខេមុននឹងឈានចូលទៅដល់ស៊ីជម្រៅនៃរឿងលុយកាក់នេះគឺខ្ញុំគ្រាន់តែរំលឹកកន្លែងនេះបន្តិចបងប្អូនភាគច្រើនគាត់បានចេះមកហើយរបាយការណ៍ចំណូលចំណាយនេះយើងមានចំណូលបាទហើយយើងមានចំណាយបាទខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាថ្ងៃនេះចាប់ផ្ដើមធ្វើលំហាត់នេះបន្តិចបាទសួរថាបងប្អូនរាល់ថ្ងៃនេះមានចំណូលប្រមាណហើយនឹងចំណាយប៉ុណ្ណាហើយចំណេញឬខាតសរុបមកចំណេញនឹងខាតប៉ុណ្ណាមកធ្វើជាមួយគ្នាបន្តិចមុនពេលដែលយើងចូលទៅស៊ីជម្រៅបាទបងប្អូនបំពេញមកគឺចំណូលហើយនឹងចំណាយចំណូលមានចំណូលពីប្រាក់ខែការប្រាក់អចលនទ្រព្យអាជីវកម្មហើយនឹងចំណូលផ្សេងៗសរុបមកប្រមាណឬហើយចំណាយរាល់ថ្ងៃនេះចំណាយពីថ្លៃឈ្នួលផ្ទះទឹកភ្លើងម្ហូបអាហារការសិក្សាសម្ភារបំភាក់និងសម្ភារៈឆាតឆាយការកំសាន្តសប្បាយការប្រើប្រាស់អនុទានឬចំណាយផ្សេងៗសរុបមកអស់ប្រមាណយកចំណូលដកនឹងចំណាយសល់ប៉ុន្មានបងប្អូនបំពេញមកឆ្លៀតពេលនេះបងប្អូនធ្វើលំហាត់នឹងតិចទៅទោះបីបងប្អូនធ្លាប់ធ្វើហើយមកក៏ដោយទោះបីបងប្អូនជាគណនីហើយក៏ដោយប៉ុន្តែនេះគឺជារបាយការណ៍ហិរញ្ញវត្ថុផ្ទាល់ខ្លួនបងប្អូនទាំងអស់គ្នាផ្ទាល់ខ្លួនរបស់យើងបងប្អូនដាក់ឈ្មោះខ្លួនឯងមក
បងប្អូនបំពេញតាមណាមកណាដាក់ឈ្មោះខ្លួនឯងមកខ្ញុំអត់ប្រមូលវិញទេគ្រាន់តែយើងចង់ឲ្យខ្លួនយើងដឹងថារាល់ថ្ងៃនេះស្ថានភាពហេរញ្ញវត្ថុនៅក្នុងក្រុមគ្រួសាររបស់យើងឬផ្ទាល់ខ្លួនរបស់យើងនោះមានលក្ខណៈបែបហ្នឹងរួចរាល់ហើយនៅបានបងប្អូនអរគ្នាខ្ញុំលើកទៅចិត្តឲ្យបងប្អូនអរគ្នាធ្វើកិច្ចការនេះទាំងអស់គ្នាណាទោះបីបងប្អូនដឹងហើយថាខែខែសល់ប៉ុណ្ណេះទោះបីដឹងក៏ដោយប៉ុណ្ណឹងថ្ងៃហ្នឹងត្រូវតសេចុះមកហើយយើងយកថ្ងៃហ្នឹងជាថ្ងៃមួយនៃប្រវត្តិសាស្ត្ររបស់យើងហើយយើងមើលថា3ខែទៅមុខទៀត5ខែទៅមុខទៀត1ឆ្នាំទៅមុខទៀតតួលេខនេះវាកើនឬមួយក៏វាធ្លាក់ចុះគោលដៅយើងត្រូវផ្ដោតទៅលើរបាយការណ៍ហិរញ្ញវត្ថុនេះឯងមានបងប្អូនប្រមាណអ្នកដែលខាងក្រោមនេះដកសូមលើកដៃមើលដកអញ្ចឹងមានន័យថាយើងខាតណាអូខេចុះប្រមាណអ្នកទៀតដែលបោកបាទលើកដៃបាទមានប្រមាណអ្នកដែលស្មើបាទស្មើអូខេនៅក្រាន់បើណាស្មើអូខេអញ្ចឹងបងប្អូនធ្វើហើយបងប្អូនកណ្ដាស់ហ្នឹងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនអស់នេះហ្នឹងទុកថ្ងៃហ្នឹងជាថ្ងៃទី14ខែ6នៅឯមជ្ឈមណ្ឌល CJCC នេះនៅក្នុងកម្មវិធីបណ្ដុំបណ្ដាលជាមួយនឹង SES តួលេខហ្នឹងប៉ុណ្ណឹងមួយខែ2ខែ3ខែទៅមុខទៀតយើងឧស្សាហ៍ធ្វើវាឡើងវិញធ្វើឡើងវិញដើម្បីត្រួតពិនិត្យមើលថាឥឡូវនេះតួលេខវាដល់កម្រិតណាពីព្រោះទិសដៅសំខាន់បំផុតបើសិនជាប្រៀបធៀបខ្លួនយើងជាក្រុមហ៊ុនមួយយើងត្រូវតែចំណេញមិនចឹងទេបងប្អូនគ្នាយើងត្រូវតែមានលុយសល់កន្លែងហ្នឹងបើសិនជាចំណាយលើសចំណូលនេះបងប្អូននឹងមានវិបត្តិហេរញ្ញវត្ថុមួយខែពីរខែមិនអីពីព្រោះបងប្អូននៅសល់លុយច្រើនចុះបើមួយឆ្នាំពីរឆ្នាំយូរទៅនេះអាហ្នឹងឯងដែលធ្វើឲ្យយើងរកបានច្រើនក៏នៅតែមិនសល់រកបានច្រើនក៏នៅតែមិនសល់ហើយស្ថានភាពហិរញ្ញវត្ថុរបស់យើងនៅតែពិបាកអញ្ចឹងរហូតនឹងឯងតើនេះបងប្អូនគ្នារួចរាល់នៅបងប្អូនគ្នាប្រភពចំណូលឬមកយើងហៅថា cash flow ប្រភពចំណូលយើងមាន4ធំ ESBI បងប្អូនដែលធ្លាប់អានសៀវភៅ cash flow quadrant របស់ Robert Kiyosaki ដែលគាត់ជាអ្នកនិពន្ធសៀវភៅ Rich Dad Poor Dad ហ្នឹងគឺនេះគឺគាត់បានបែងចែកមកឲ្យឃើញថានៅក្នុងជីវិតរបស់យើងនេះមានប្រភពចំណូល4ធំប្រភពចំណូលមួយគឺ E ប្រភពចំណូលមួយតាំងដល់អក្សរ S មួយតាំងដល់អក្សរ B តាំងដល់អក្សរ I ខ្ញុំនឹងលំអិតឲ្យបងប្អូនយល់ពីព្រោះបងប្អូនត្រូវយល់ពីប្រភពរបស់វាប្រសិនជាយើងមិនបានស្វែងយល់ពីប្រភពរបស់វានោះទេបងប្អូននឹងធ្វើការហត់នឿយយ៉ាងខ្លាំងឬហើយទីបំផុតយើងមើលឃើញថាយើងទទួលបានលទ្ធផលមិនទៅតាមបំណងរបស់យើងតរទៅសោះមិនមែនយើងអត់ជំនាញនោះទេមិនមែនយើងអត់ចំណេះដឹងនោះទេមិនមែនយើងខ្ជិលនោះទេប៉ុន្តែគ្រាន់តែការងារមួយដែលយើងធ្វើនោះវាផ្ដល់ឲ្យយើងបានតែប៉ុណ្្នឹងខ្ញុំបានប្រៀបធៀបថាឧបមាថាបងប្អូនជីកម្ដងដើម្បីយកទឹកមកអញ្ចឹងបងប្អូនជីកម្ដងហើយនេះបងប្អូនក៏ដាក់ស្នប់ទៅបងប្អូនក៏សប់ស្នប់បងប្អូនក៏ដំណើរការល្អបងប្អូនក៏មានកម្លាំងនៅក្នុងការសប់រាល់ថ្ងៃតែបើពេលដែលបងប្អូនសប់មកទឹកវាផ្ដល់ឲ្យយើងមកវាបានតិចតួចរ៉ែបងប្អូនក៏មានការបាក់ទឹកចិត្តក៏មានការគិតគូរថាតើត្រូវធ្វើម៉េចដើម្បីឲ្យបានទឹកនឹងច្រើនបងប្អូនក៏អាច
ឈានទៅដល់ការផ្លាស់ប្ដូរនៅស្នប់នឹងឧបករណ៍នឹងតែផ្លាស់ប្ដូរស្នប់យើងក៏សពមកទឹកវានៅរ៉ែរ៉ែដដែលបងប្អូនជួនកាលគិតថាខ្លួនយើងអត់មានសមត្ថភាពសង្ស័យសពវាតិចពេកក៏យើងអាចសពយ៉ាងខ្លាំងតែម្ដង work very hard តែម្ដងប៉ុន្តែទឹកក៏ចេញមកនៅតែដដែលប៉ុន្តែយើងភ្លេចគិតថាប្រភពទឹកកន្លែងនេះផ្ដល់ឲ្យយើងបានតែប៉ុណ្្នឹងអញ្ចឹងវាមិនពាក់ព័ន្ធតរិសោះទៅលើឧបករណ៍មិនពាក់ព័ន្ធតរិសោះទៅលើសមត្ថភាពផ្ទាល់ខ្លួនប៉ុន្តែវាពាក់ព័ន្ធទៅនឹងប្រភពតនេះបាទបងប្អូនបាទបងប្អូនសង្កេតឃើញថាអ្នកខ្លះគាត់រៀនអត់ខ្ពស់ទេដូចខ្ញុំលើកប្រាប់មិញហ្នឹងថាគាត់រៀនចប់ថ្នាក់ទាបទាបតែប៉ុណ្ណោះប៉ុន្តែគាត់ជាថៅកែគាត់រកស៊ីធំដុំហើយចំណូលគាត់ក៏ច្រើនអ្នកខ្លះរៀនរហូតដល់ Master រៀនរហូតដល់ Doctor ប៉ុន្តែចំណូលគាត់តិចនេះអាស្រ័យទៅដោយគាត់អត់បានយល់អំពីប្រភពនីមួយនីមួយនឹងឯងដែលលោក Robert Kiyosaki ហ្នឹងក៏គាត់បានចងក្រងឡើងមកថាមានប្រភពចំណូល4ធំធំ1 E 1 S 1 B 1 I អញ្ចឹងយើងចូលមកលម្អិតជាមួយគ្នាថា E ប្រភពចំណូល E នេះតាងដោយអី E នេះគឺ employee ប្រែថានិយោជិកបាទសូមបងប្អូនសិក្សាជាមួយគ្នាបន្តិចប៉ុន្តែកន្លែងនេះខ្ញុំសូមអនុញ្ញាតបន្តិចថាការធ្វើអត្ថាធិប្បាយរបស់ខ្ញុំនេះมันមានន័យនៅក្នុងការធ្វើការរិះគន់ឬបង្អប់នរណាម្នាក់នោះទេតែជាការធ្វើអត្ថាធិប្បាយមួយអំពីសាច់រឿងនេះឲ្យបងប្អូនអាចពិចារណាទទួលយកទៅតាមលក្ខណៈជាក់ស្ដែងបងប្អូនអរគ្នាបើមិនចាំមានការប៉ះពាល់ផ្នែកអារម្មណ៍សូមបងប្អូនកុំយកជារឿងផ្ទាល់ខ្លួនចាត់ទុកថាជាការរៀនសូត្រនៅទីនេះបានហើយបានទេបងប្អូនអរគ្នាបាទបានទេខាងនេះបាទចាំបងប្អូនខាងនេះបានទេបាទនៅខាងក្រោយបានទេបាទចុះនៅខាងក្រោយវិញបានទេបាទអូខេអរគុណច្រើនចំពោះការអនុញ្ញាតរបស់បងប្អូនអរគ្នាបាទជា E ជា employee ជានិយោជិកក្នុងន័យនេះមានន័យថាយើងធ្វើការពី8ទៅ10ម៉ោងក្នុងមួយថ្ងៃអ្នកអាចរកចំណូលបានដើម្បីចិញ្ចឹមជីវិតបាទ employee រួចហើយយើងចំណាយពេលពី40ទៅ45ឆ្នាំឯណោះក្នុងការធ្វើការទើបយើងអាចចូលត្រែតបានចូលនិវត្តន៍បានអញ្ចឹងបើសិនជាយើងជ្រើសរើសនៅក្នុងប្រភពចំណូល E នេះបងប្អូនដឹងថាយើងត្រូវធ្វើការពីមួយថ្ងៃពី8ទៅ10ម៉ោងរួចហើយយើងធ្វើការរហូតពី40ទៅ45ឆ្នាំឯណោះទើបយើងអាចសម្រាកបានមិនចឹងទេបាទអរគ្នាអត់មាននរណាម្នាក់ដែលធ្វើការតែ10ឆ្នាំហើយដេកស៊ីនោះទេអត់ទេគឺយើងធ្វើរហូតប្រភពនេះយើងត្រូវសពរហូតកាលណាយើងលែងសពទឹកមានលែងចេញសពសពសពតែម្ដងរួចហើយប្រភពចំណូលមួយនេះគឺប្រាក់ចំណូលរបស់អ្នកអាស្រ័យទៅលើសមត្ថភាពចំណេះដឹងនិងបទពិសោធន៍ការងារបាទប្រាក់ចំណូលរបស់យើងលទ្ធភាពដែលយើងអាចចំណេញបានទទួលបានប្រមាណនេះអាស្រ័យទៅលើសមត្ថភាពចំណេះដឹងនិងបទពិសោធន៍ការងាររបស់យើងតែម្ដងប្រសិនជាយើងមានចំណេះដឹងខ្ពស់ប្រសិនជាយើងមានបទពិសោធន៍ការងារយូរឆ្នាំប្រសិនជាយើងមានសមត្ថភាពខ្ពស់យើងអាចទទួលបានច្រើនប្រសិនជាយើងអត់មានសមត្ថភាពទេយើងទទួលបានតាមនឹងអញ្ចឹងទៅហើយអ្នកមិនអាចខ្លាចជាអ្នកមានបានទេព្រោះយើងដោះដូរពេលវេលាយកពេលវេលាទៅដោះដូរនឹងប្រាក់ចំណូលកន្លែងនេះដែលចង់ឲ្យយើងឲ្យបងប្អូនមើលឃើញថាយើង we trade time for money យើងយកពេលវេលាទៅដោះដូរនឹងប្រាក់ចំណូលទោះបីបងប្អូនមានយើងមានចំណេះដឹងខ្ពស់យើងមានបទពិសោធន៍ការងារជ្រូកឆ្នាំជំនាញជឿជាក់មិនបាច់ដែរប៉ុន្តែប្រាក់ចំណូលរបស់យើងមានតែកំណត់ដោយសារអីដោយសារតែយើងយកពេលវេលាទៅដោះដូរប្រាក់ចំណូលឯងនិយាយថាទោះបីតែយើងកាយើងមានពូកបណ្ដាដែរប៉ុន្តែយើងទោះការមួយថ្ងៃបានតែពី8ទៅ10ដងទៅប៉ុណ្ណេះជាប្រាក់ចំណូលរបស់យើងគឺពី8ទៅ10ដងឯងអញ្ចឹងមានថាមាន
តែប៉ុណ្ណោះធ្វើឲ្យមិនក្រោយបាន8 10 10 8 10 10ប៉ុណ្ណេះអានេះខ្ញុំនិយាយពួកនិយាយអំពីប្រព័ន្ធចំណូលមួយក្នុងនាមយើងជា employee នៅក្នុងនេះបាទបងប្អូនអរគុណបាទបាទរួចហើយនេះជាប្រព័ន្ធចំណូលបណ្ដោះអាសន្នមានការងារទើបមានចំណូលនេះដែលខ្ញុំចង់ឲ្យបងប្អូនអរគុណទៅមើលថាប្រភពចំណូលនេះគឺអាចធ្វើឲ្យយើងមានស្ថិរភាពផ្នែកហិរញ្ញវត្ថុឬទេมันអាចធ្វើឲ្យយើងមានស្ថិរភាពផ្នែកហិរញ្ញវត្ថុឬទេវាជាប្រភពចំណូលបណ្ដោះអាសន្នយើងមានចំណូលលុះត្រាតែយើងមានការងារធ្វើប្រសិនតែយើងអត់មានការងារធ្វើយើងអត់មានចំណូលនោះទេអញ្ចឹងបើសិនណាជាយើងពឹងតែទៅលើប្រភពមួយនេះនោះមានន័យថាបញ្ហាហិរញ្ញវត្ថុរបស់យើងនៅតែមានឧបសគ្គដដែលលោក Robert Kiyosaki ដែលគាត់ជាអ្នកនិពន្ធសៀវភៅ Rich Dad Poor Dad ហ្នឹងពេលដែលខ្ញុំទៅសិក្សាជាមួយគាត់នៅក្នុងសិក្ខាសាលាដ៏ធំមួយហ្នឹងគឺគាត់និយាយសង្កត់ធ្ងន់ហើយសង្កត់ធ្ងន់ទៀតគាត់ថាវាគ្មានហេតុផលអីណានោះទេដែលយើងធ្វើកិច្ចការមួយដែលវាមិនមែនជារបស់យើងវាគ្មានហេតុផលអីណាមួយនោះទេដែលយើងចំណាយពេលរាប់សិបឆ្នាំទៅធ្វើកិច្ចការមួយដែលទីបំផុតអាកិច្ចការហ្នឹងអាជីវកម្មហ្នឹងជារបស់គេតរិះសោះហើយយើងអត់ទទួលបានអីតរិះសោះតែម្ដងគាត់ប្រាប់ថាមេរៀនហ្នឹងគឺជាមេរៀនដែលឪពុកគាត់ជាអ្នកបង្រៀនបងប្អូនដឹងពីប្រវត្តិ Rich Dad Poor Dad ទេបាទ Robert Kiyosaki ហ្នឹងអនុញ្ញាតឲ្យខ្ញុំចែកចាយបន្តិចអំពីប្រវត្តិរបស់គាត់ហ្នឹង Robert Kiyosaki ហ្នឹងគឺគាត់ជាជនជាតិជប៉ុនជំនាន់ទី4នៅសហរដ្ឋអាមេរិកគាត់មានឪពុកពីរឪពុកមួយជាឪពុកបង្កើតរបស់គាត់ហើយឪពុកមួយទៀតជាឪពុករបស់មិត្តភ័ក្ដិរបស់គាត់ដែលជាឪពុកចិញ្ចឹមរបស់គាត់ឯងឪពុកបង្កើតរបស់គាត់មានកម្រិតវប្បធម៌ខ្ពស់ធ្វើការធំដុំនៅក្នុងមន្ត្រីរាជការនៅសហរដ្ឋអាមេរិកហ្នឹងប៉ុន្តែក្រប៉ុន្តែឪពុកអ្នកមានរបស់គាត់រៀនទាបទេប៉ុន្តែគាត់មានឪពុកទាំងពីរនេះឲ្យ advice ឲ្យយោបល់ចំពោះកូនខុសគ្នាឪពុកអ្នកក្រនេះដែលមានចំណេះដឹងខ្ពស់ធ្វើការធំដុំតែអត់លុយនេះគឺគាត់និយាយថាកូនឯងខំរៀនធំឡើងទៅធ្វើការធំដុំនឹងគេហើយឪពុកអ្នកមានប្រាប់ថាកូនឯងខំរៀនធំឡើងទិញក្រុមហ៊ុនមួយធ្វើគ្រប់គ្រងក្រុមហ៊ុនដោយខ្លួនឯងឪពុកពីរហ្នឹងឲ្យ advice ខុសគ្នាចំពោះវិធីសាស្ត្រនៅក្នុងការរកប្រាក់ចំណូលហ្នឹងឯង Robert គាត់និយាយថាពេលដែលគាត់អាយុ9ឆ្នាំគាត់ចាប់ផ្ដើមគិតថាតើគួរតើតាឪពុកមួយណាប៉ុន្តែជាក់ស្ដែងគឺគាត់មានភាពវាងវៃនៅក្នុងការពិចារណាដោយផ្អែកទៅលើលទ្ធផលជាក់ស្ដែងដែលឪពុកទាំងពីរទទួលបានគាត់មើលឃើញថាឪពុកអ្នកក្រនេះឪពុកគាត់ឯងឪពុកបង្កើតនេះគាត់មានចំណេះដឹងខ្ពស់ប៉ុន្តែប្រាក់ខែគាត់ពីមួយខែទៅមួយខែពីមួយខែមួយខែអត់ដែរសល់តើសោះហើយសំខាន់បំផុតនៅពេលដែលគាត់មានបញ្ហាបាត់បង់នៅកាយសម្បត្តិស្រាប់តែបាត់បង់ការងារតែម្ដងបាត់បង់ការងារស្រាប់តែអត់មានចំណូលឃើញពិបាកតែម្ដងទើបគាត់ថាសម្រាប់ចិត្តថាមិនធ្វើតាមឪពុកបង្កើតរបស់គាត់ទេគាត់ក៏យក advice ពីឪពុកអ្នកមានរបស់គាត់ដោយគាត់ធ្វើម៉េចរៀនសូត្រដើម្បីទៅធ្វើការងារដោយខ្លួនឯងអានេះគាត់យកមកចែកចាយអញ្ចឹងហើយឪពុកអ្នកមានបង្រៀនគាត់ថាគ្មានហេតុផលអីណាដែលកូនចំណាយពេលរាប់សិបឆ្នាំទៅធ្វើកិច្ចការមួយដែលទីបំផុតវាមិនមែនជារបស់យើងនោះទេទីបំផុតយើងអាចលក់វា convert វាឲ្យទៅជាប្រាក់បាននោះទេក្រៃនេះដែលខ្ញុំចង់និយាយថាកិច្ចការដែលយើងកំពុងធ្វើរាល់ថ្ងៃនេះវាជាចំណូលមួយយ៉ាល្អទេមានការងារធ្វើល្អទេមានការងារធ្វើល្អបំផុតដែលយើងមានចំណូលប៉ុន្តែបើសិនជាទិសដៅរបស់យើងមានត្រូវមានសេរីភាពផ្នែកហិរញ្ញវត្ថុត្រូវមានស្ថិរភាពផ្នែកហិរញ្ញវត្ថុទៅថ្ងៃអនាគតសូមឲ្យបងប្អូនអរគ្នាកុំផ្ដោតតែទៅលើប្រាក់ខែ
សូមឲ្យផ្ដោតទៅលើប្រភពចំណូលផ្សេងទៀតដែលខ្ញុំបានបកស្រាយនោះដែលជាប្រភពចំណូលមួយគឺมันពឹងទៅលើកម្លាំងយើងតែពឹងទៅលើប្រព័ន្ធការងារមួយដែលយើងជាអ្នករៀបចំវានឹងឯងបងប្អូននៅជាមួយខ្ញុំទេបាទអរគុណបាទអញ្ចឹងកន្លែងនេះបាទអញ្ចឹងបងប្អូនសាកគិតមើលថា employee នេះចំពោះយើងដឹងហើយថាវាមិន employee នេះបងប្អូនអរគុណដឹងហើយប៉ុន្តែខ្ញុំលើកឧទាហរណ៍បន្ថែមដើម្បីឲ្យបងប្អូនខ្លះជាសិស្សជានិស្សិតដែលអត់ទាន់យល់នឹងឧទាហរណ៍ថាវេជ្ជបណ្ឌិតកម្នាក់វេជ្ជបណ្ឌិតកម្នាក់ហ្នឹងគឺគាត់ក្រោយពីបញ្ចប់ការសិក្សាចេញពីមហាវិទ្យាល័យមកគឺគាត់មានសញ្ញាបត្រមួយជាវេជ្ជបណ្ឌិតអញ្ចឹងបើសិនជាគាត់សម្រេចចិត្តទៅធ្វើការឲ្យ clinic ណាមួយគាត់ជាអីបាទជាប់ជា employee មែនទេបងប្អូនអរគុណជា employee ទោះបីគាត់មានសញ្ញាបត្រជា doctor ក៏ដោយប៉ុន្តែខ្ញុំមិននិយាយពីតំណែងគាត់ទេតែនិយាយអំពីប្រភពចំណូលរបស់គាត់ប្រភពចំណូលរបស់គាត់បានមកពី employee គឺត្រូវតែមានដែនកំណត់មួយដែលថៅកែជាអ្នកកំណត់ឲ្យនៅប្រាក់ចំណូលនឹងឯងគឺស្ថិតនៅក្នុងការងារយើងមានតំណែងជួនកាលយើងបារម្ភសុខចិត្តយើងរំភើបអំពីតំណែង manager supervisor project manager នេះអាតំណែងហ្នឹងយើងហាក់ដូចជាសុខចិត្តនឹងតំណែងហ្នឹងប៉ុន្តែយើងភ្លេចគិតពីចំណូលសួរថាតំណែងហ្នឹងចំណូលប្រមាណហើយអាចឲ្យយើងមានស្ថិរភាពផ្នែកហិរញ្ញវត្ថុឬទេនេះកន្លែងហ្នឹងឯងអញ្ចឹងទោះបីគាត់ជា doctor ក៏ដោយប៉ុន្តែបើសិនជាគាត់ធ្វើការឯគេគឺ employee អញ្ចឹងនេះបងប្អូនសាកគិតមើលថាបើសិនជាចំណូលរបស់យើងស្មើនឹងពេលវេលាដែលយើងចំណាយសួរថាក្នុងមួយថ្ងៃនេះយើងអាចរកចំណូលបានប៉ុន្មានពីព្រោះមួយថ្ងៃយើងមានពេល24ម៉ោងយើងមិនមែនធ្វើការតែ24ម៉ោងណាយើងធ្វើការបានពី8ទៅ10ម៉ោងសម្រាប់ឯងហ្នឹងក្នុងមួយថ្ងៃហ្នឹងអញ្ចឹងចំណូលរបស់យើងវាមានដែនកំណត់នៅក្នុងនាមយើងជា employee នឹងឯងបាទយើងបានសិក្សាចំណុចមួយទៀតគឺ S នេះគឺ self employed ជាប្រភពចំណូលមួយទៀត self employed នេះគឺមានន័យថាអ្នកធ្វើការឲ្យខ្លួនឯងឬមួយក៏ជាម្ចាស់អាជីវកម្មខ្នាតតូចមួយ self employed គាត់មានការងារធ្វើមួយហើយគាត់ជាម្ចាស់នៃការងារនោះគាត់ជាបុគ្គលិកផងគាត់ជាម្ចាស់ផងយើងហៅថា self employed អត់ស៊ីឈ្នួលគេធ្វើការឲ្យខ្លួនឯងនេះក៏ជាប្រភពចំណូលមួយដែរប៉ុន្តែអ្វីដែលយើងត្រូវដឹងថាយើងអាចធ្វើការច្រើនម៉ោងជាងមុននៅក្នុងនាមគាត់ជា self employed នេះគាត់ត្រូវធ្វើការច្រើនម៉ោងជាងមុនពីព្រោះបើមិនយើងបើកហាងខ្លួនឯងយើងអាចបើកពី8ដល់10ម៉ោងដូចគេដូចឯងទេបាទបើមិនយើងជាម្ចាស់អាជីវកម្មខ្លួនឯងបើកហាងមួយខ្លួនឯងយើងបើកពី8ដល់10ម៉ោងទេបាទលើសហ្នឹងមែនទេបាទឬមួយក៏យើងបើកពីថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍អាទិត្យបិទទ្វារទេបាទបងប្អូនអត់ទេធ្វើការលើសមុនតែម្ដងធ្វើការលើសមុននេះឯងយើងអាចធ្វើការច្រើនម៉ោងជាងមុនប្រាក់ចំណូលរបស់អ្នកអាស្រ័យទៅលើចំណេះដឹងនិងសមត្ថភាពរបស់យើងដូចគ្នាអញ្ចឹងពឹងទៅលើយើងប្រភពចំណូលមួយនេះគឺពឹងទៅលើយើងតែម្ដងបើសិនណាជាអត់មានយើងខ្លួនឯងទេគឺវាអត់ដើរការងារហ្នឹងគឺចំណូលវាអត់មានប្រភពចំណូលនេះគឺជាប្រភពចំណូលដែលពឹងផ្អែកលើខ្លួនអ្នកផ្ទាល់តែម្ដងលើខ្ញុំបានលើកអញ្ចឹងហើយឧទាហរណ៍ដូចលោកកអមាញ់មិញលោកកអមាញ់មិញនេះគឺគាត់ជាវេជ្ជបណ្ឌិតម្នាក់ដែលបញ្ចប់ការសិក្សាថ្មីថ្មីពេលដែលគាត់ចេញពីសាលាមកបើសិនណាជាគាត់មិនធ្វើការឲ្យ clinic ណាទេគាត់មានលុយបន្តិចបន្តួចគាត់ទៅបើក clinic ខ្លួនឯងមានន័យថាគាត់ជា self employed បងប្អូននៅជាមួយខ្ញុំទេបាទបើសិនជាគាត់មិនធ្វើការឲ្យគេទេគាត់បើក clinic ខ្លួនឯងគាត់ជា self employed អញ្ចឹងគាត់មានចំណូលហើយចំណូលនេះគ
ឺជាចំណូលមួយដែលវាពឹងផ្អែកទៅលើសមត្ថភាពគាត់ផ្ទាល់តែម្ដងបើអត់មានគាត់ទេគឺអត់មានចំណូលវាពិបាកនៅក្នុងអាជីវកម្មរបស់គាត់ឧទាហរណ៍ថាលោកដុកទ័រអមមិញគាត់ដុកទ័រដូចគ្នាប្រសិនណាជាគាត់ឧទាហរណ៍ថាថ្ងៃចូលឆ្នាំកន្លងមកនេះគាត់ធ្វើដំណើរកំសាន្តទៅប្រទេសទៅខេត្តក្រៅត្រឡប់មកវិញមានគ្រោះថ្នាក់ចរាចរណ៍បាត់បង់នៅកាយសម្បទាសញ្ញាបត្ររបស់គាត់នៅតែជាដុកទ័រទេបាទនៅតែជាដុកទ័រតែគាត់មិនអាចទៅព្យាបាលអ្នកជំងឺបាននេះសួរថាគាត់មានចំណូលទេបាទអស់នេះអត់មានចំណូលទេពីព្រោះចំណូលនេះជាចំណូលមួយដែលស្ថិតនៅក្នុងប្រភពមួយយើងហៅថា self employed ដែលជាប្រភពចំណូលមួយពឹងទៅលើខ្លួនយើងផ្ទាល់តែម្ដងបើមិនជាយើងមិនអាចធ្វើកិច្ចការនោះបានទេគឺចំណូលរបស់យើងក៏ចាប់តំណែងដែរដូច្នេះសញ្ញាបត្រនៅតែសញ្ញាបត្រអញ្ចឹងប៉ុន្តែចំណូលវាអត់អានេះគឺចំណុចមួយដែលបងប្អូនគួរយល់ដែរ self employed រីឯប្រភពចំណូលមួយទៀតដែលយើងត្រូវដឹងនោះគឺ B នេះដែលមនុស្សភាគច្រើនមនុស្សភាគច្រើនចង់បានគឺ big business owner ខ្ញុំសូមរំលឹកបន្តិចថាមុននឹងចូលទៅដល់ B នេះគឺ self employed នេះបងប្អូនខ្លះដើម្បីឲ្យបងប្អូនខ្លះគាត់ជល់ self employed នេះគឺជាម្ចាស់អាជីវកម្មខ្នាតតូចមួយខ្លួនឯងយើងធ្វើអីដល់ខ្លួនឯងហៅចំណូលខ្លួនឯងអីខ្លួនឯងយើងអត់ទៅធ្វើការអីគេយើងមានអាជីវកម្មមួយយើងជាម្ចាស់ហើយយើងជាអ្នកធ្វើតែម្ដងអ្នកម្ចាស់ហាងកាទៀវហាងកាហ្វេក៏ self employed អ្នករត់ម៉ូតូដុបក៏យើងអាចហៅថាជា self employed បានដែរមិនអញ្ចឹងទេបាទពីព្រោះគាត់អត់ទៅធ្វើស៊ីឈ្នួលគេណាគាត់បើកម៉ូតូខ្លួនឯងហ្នឹងបាទអានេះឯងប៉ុន្តែ big business owner នេះ B នេះគឺជា big business owner ដោយបងប្អូនមួយចំនួននៅទីនេះខ្ញុំជឿជាក់ថាជា big business ownerម្ចាស់អាជីវកម្មខ្នាតធំម្ចាស់អាជីវកម្មខ្នាតធំកន្លែងពេលនេះអ្នកមានប្រព័ន្ធការងារមួយឲ្យមនុស្សធ្វើការឲ្យយើងកន្លែងនេះគឺមនុស្សជាអ្នកមានយើងមានប្រព័ន្ធការងារយើង create a system យើងបង្កើតឡើងនៅប្រព័ន្ធការងារមួយហើយមានមនុស្សមកធ្វើការឲ្យខ្លួនយើងឯងសំដៅទៅលើអាជីវកម្មខ្នាតធំមួយដែលមានបុគ្គលិកចាប់ពី100អ្នកឡើងទៅហ្នឹងហើយមានប្រព័ន្ធការងារច្បាស់លាស់មួយយើងគ្រាន់តែ control នៅ operation control នៅផ្នែកខាងហិរញ្ញវត្ថុតែប៉ុណ្ណោះឯងរីឯកិច្ចការដតីទៀតគឺអ្នកដតីគេធ្វើឲ្យមិនពឹងទៅលើយើងតែនោះទេកាលនេះដែលជាគំនិតដ៏ល្អមួយដែលបងប្អូនទាំងអស់គ្នាត្រូវធ្វើការអភិវឌ្ឍឲ្យខ្លាយទៅជា big business owner នេះឯងពីព្រោះប្រសិនជាយើងមានគោលដៅឆ្ពោះទៅថ្ងៃអនាគតដើម្បីទទួលបាននៅស្ថិរភាពផ្នែកហិរញ្ញវត្ថុយើងត្រូវដឹងថាប្រភពចំណូលរបស់យើងនេះធ្វើម៉េចកំពឹងទៅតែលើកម្លាំងយើងតែទៅពឹងទៅលើអ្នកប្រព័ន្ធការងារមួយដែលវាឋិតថេរគង់វង្សនោះឯងបាទនេះជាប្រភពចំណូលរបស់អ្នកមាននេះជាប្រភពចំណូលដែលឋិតថេរព្រោះវាពឹងទៅលើប្រព័ន្ធអាជីវកម្មមួយ business system នឹងមានមនុស្សធ្វើការឲ្យអ្នកខ្ញុំលើកឧទាហរណ៍ដូចជាលោកដុកទ័រកអមាញ់មិញហ្នឹងគាត់ចេញមកគាត់ជាមានចប់សញ្ញាបត្រដុកទ័រគាត់មិនធ្វើការឲ្យគេហើយគាត់ក៏មិនបើក clinic តូចមួយខ្លួនឯងដែរប៉ុន្តែគាត់បើក clinic មួយដ៏ធំគាត់បង្កើតប្រព័ន្ធអាជីវកម្មមួយហើយគាត់ជួលដុកទ័រដតីទៀតមកធ្វើការប្រព័ន្ធការងារប្រព័ន្ធគណនេយ្យប្រព័ន្ធ marketing ប្រព័ន្ធខ្លួនឯងនេះហើយមានមនុស្សធ្វើការឲ្យអញ្ចឹងគាត់ control នៅពីលើនេះអញ្ចឹងអាជីវកម្មរបស់គាត់ run 24 hour ទោះបីជាអត់មានគាត់មានវត្តមាននៅទីនោះក៏ដោយខុសពី self employed ដែល self employed នេះតើគាត់មានវត្តមាននៅទីនោះគាត់ទើបគាត់ជាអ្នកព្យាបាលគេ24ម៉ោងគឺគាត់ stand by រហូតតែម្ដងប៉ុន្តែពេលនេះគឺគាត់អត់ចាំ stand by ទោះបីគាត់ធ្វើ
ធ្វើដំណើរទៅប្រទេសក្រៅក៏ដោយក៏ clinic ដ៏ធំរបស់គាត់នឹងដំណើរការទៅដែរពីព្រោះមិនពឹងទៅលើគាត់តែពឹងទៅលើប្រព័ន្ធអាជីវកម្មពឹងទៅលើកម្លាំងអ្នកដទៃធ្វើឲ្យធ្វើការងារនឹងឲ្យគាត់បងប្អូននៅជាមួយខ្ញុំនេះបាទបងប្អូនបាទបាទអូខេអញ្ចឹងគោលដៅរបស់យើងគឺបង្កើតនៅប្រព័ន្ធមួយឧទាហរណ៍ដោយដុកទ័រអមៃមិញដែលខ្ញុំលើកឧទាហរណ៍ថាពេលដែលគាត់ត្រឡប់មកពីខេត្តវិញនេះគាត់គ្រោះថ្នាក់ចរាចរណ៍ហើយបាត់បង់នៅកាយសម្បត្តិប៉ុន្តែការងាររបស់គាត់នេះមិនពឹងទៅលើគាត់ណាពឹងទៅលើប្រព័ន្ធការងារដែលវត្តរៀបចំឲ្យហ្នឹងអញ្ចឹងចំណូលរបស់គាត់នៅតែមានអញ្ចឹងដដែលបងប្អូនតន់ឯងបាទកន្លែងហ្នឹងនេះកន្លែងនេះដែលយើងត្រូវពិចារណាមើលដូចជាអ្នកខ្លះគាត់បើក clinic ដែរតែគាត់អត់មានជំនាញជាដុកទ័រទេក៏គាត់អាចបើកបានដែរក៏គាត់ជាម្ចាស់អាជីវកម្មដែរថៅកែហងបៀដល់ធំគាត់មិនមែនជាអ្នកច្រៀងណាគាត់មិនមែនជាអ្នកវាយស្គរណាប៉ុន្តែគាត់ជាថៅកែដល់ធំដែលគាត់ត្រួតពិនិត្យគនត្រូលនៅប្រព័ន្ធការងាររបស់គាត់ហ្នឹងឯងនេះគឺជាគំនិតមួយដែលយើងត្រូវធ្វើការមិនអភិវឌ្ឍមិនឲ្យទៅដល់កម្រិតហ្នឹងដោយមិនពឹងទៅលើកម្លាំងយើងប៉ុន្តែពឹងទៅលើប្រព័ន្ធការងាររួចហើយរកមនុស្សមកធ្វើការឲ្យយើងថៅកែគេអាចមានបានដោយសារតែគេមានម៉ោងច្រើនម៉ោងច្រើនហ្នឹងគឺម្នាក់8ម៉ោងម្នាក់8ម៉ោងចុះបើមាន100នាក់800ម៉ោងក្នុងមួយថ្ងៃចុះបើមាន1000នាក់វា8000ម៉ោងក្នុងមួយថ្ងៃជួយថា8000ម៉ោងផ្ដល់ឲ្យគាត់នៅ productivity កម្រិតប៉ុណ្ណាផ្ដល់ឲ្យគាត់នៅលទ្ធផលបានច្រើនប៉ុណ្ណាប្រៀបធៀបទៅនឹងយើងធ្វើខ្លួនឯងបានតែ8ម៉ោងប៉ុន្តែគាត់មានពេលវេលារហូតដល់800ម៉ោង1000ម៉ោង2000ម៉ោងក្នុងមួយថ្ងៃនេះអញ្ចឹងលទ្ធផលនេះដែលទទួលបានមកនឹងខុសគ្នានឹងឯងអញ្ចឹងនេះជា idea មួយបាទហើយប្រភពចំណូលមួយទៀតនេះគឺ I បាទ I នេះគឺជា investor វិនិយោគិននៅទីនេះវិនិយោគិនមិនបាច់ធ្វើការមិនចាំបាច់ធ្វើការនោះទេព្រោះលុយរបស់គាត់ជាអ្នកធ្វើការពេលនេះឯងដែលគាត់យកលុយនោះទៅវិនិយោគម្ដងបាទគឺគាត់យកលុយរបស់គាត់ទៅវិនិយោគមានបងប្អូនខ្លះបងប្អូនខ្លះមិញប្រាប់ខ្ញុំថាគាត់យកលុយរបស់គាត់ទៅវិនិយោគឲ្យផ្សេងផ្សេងនោះអាហ្នឹងឯងគាត់ក្នុងនាមគាត់ជាវិនិយោគិនម្នាក់ហើយតប្រាក់ចំណូលរបស់គាត់បានមកនោះគឺមិនពឹងទៅលើកម្លាំងរបស់គាត់នោះទេតែពឹងទៅលើការធ្វើការរបស់លុយរបស់គាត់ជាចម្បងអាចវិនិយោគទៅលើផ្សារពាហុនអចលនទ្រព្យឬគម្រោងអភិវឌ្ឍន៍ផ្សេងផ្សេងបាទអញ្ចឹងយើងប្រើប្រាស់លុយឲ្យវាធ្វើការឲ្យយើងបើមិនជាយើងធ្វើការទៅរកលុយវាបានតិចតួចបំផុតប៉ុន្តែបើសិនជាយើងឲ្យលុយវាទៅធ្វើការឲ្យយើងវានឹងបង្កើតលុយកាន់តែច្រើនឲ្យយើងឯងផ្សារភិហ៊ុន stock market អចលនទ្រព្យគម្រោងអភិវឌ្ឍន៍ផ្សេងផ្សេងហ្នឹងអាហ្នឹងគឺវិនិយោគបាទអញ្ចឹងប្រភពចំណូលទាំងអស់មាន4កន្លងមកយើងបានដឹងហើយថា if E គឺតាំងឲ្យ employee S តាំងឲ្យអីបងប្អូនអរគ្នាsell employ មានន័យថាម៉េចបាទម្ចាស់អាជីវកម្មខ្នាតតូចមួយ B big business owner ម្ចាស់អាជីវកម្មខ្នាតធំមួយដែលគាត់មានប្រព័ន្ធការងារច្បាស់លាស់មួយរួចហើយមានមនុស្សធ្វើការឲ្យគាត់ដូច្នេះចំណូលរបស់គាត់មិនពឹងទៅលើកម្លាំងរបស់គាត់នោះទេតែពឹងទៅលើប្រព័ន្ធហើយនឹងកម្លាំងរបស់អ្នកដល់តៃនឹងឯង investor គឺគាត់ប្រើប្រាស់លុយរបស់គាត់ឲ្យ generate ទៅជាលុយដោយសារតែគាត់អាចយកវាទៅវិនិយោគទៅលើផ្សារភាគហ៊ុនអចលនទ្រព្យឬគម្រោងអភិវឌ្ឍន៍ផ្សេងផ្សេងនេះឯងនៅទីនេះគឺបងប្អូនអាចមើលឃើញថា
លោកវេជ្ជបណ្ឌិតកអំបញ្ញមិញនេះទោះបីជាគាត់ជា employee ក្តីគាត់ជា self employed ក្តីឬមួយក៏គាត់ជា business owner ក្តីគាត់នៅអាចបង្កើតប្រាក់ចំណូលពី investor បានដោយការទិញបានភាគហ៊ុនឬមួយក៏របស់ក្រុមហ៊ុនណាមួយឬវិនិយោគទៅលើអចលនទ្រព្យឬគម្រោងអាជីវកម្មផ្សេងៗអញ្ចឹងគាត់មានចំណូលបើសិនជាគាត់ទីហោថាគាត់ធ្វើការប៉ុន្តែគាត់មានលុយគាត់យកអាហ្នឹងទៅវិនិយោគទៅលើអចលនទ្រព្យផ្សេងៗឬមួយបើសិនជាគាត់បើក clinic តូចខ្លួនឯងក្នុងនាមគាត់ជា self employed ក្តីឬមួយក៏គាត់បើក clinic ធំក្នុងនាមគាត់ជា big business owner ក្តីក៏គាត់នៅតែអាចទទួលប្រាក់ចំណូលប្រភពចំណូលបានពី investor បានដែរដោយគាត់យកលុយរបស់គាត់នេះទៅវិនិយោគទៅលើគម្រោងអីផ្សេងៗទៀតនេះអញ្ចឹងអាហ្នឹងវា generate មកលុយនឹងឯងអញ្ចឹងមានប្រភពចំណូល4សំខាន់សំខាន់នេះបងប្អូនដែលបងប្អូនបានសិក្សាអំពីមិញឯងរួចហើយនៅទីនេះជាប្រភពចំណូលរបស់អ្នកមានស្តុកស្ដំអ្នកមានស្តុកស្ដំធំៗនៅលើពិភពលោកគឺចំណូលរបស់គាត់ពី I ភាគច្រើនពី I និង B B និង I និង B និង I ភាគច្រើនដូចជា Warren Buffett បងប្អូនស្គាល់គាត់ទេបាទអ្នកដែលស្គាល់ Warren Buffett Warren Buffett គឺជាអ្នកដែលមានលំដាប់លេខ1លើពិភពលោកអានេះតួលេខឆ្នាំ2008តួលេខមុនពេលដែលវិបត្តិសេដ្ឋកិច្ចពិភពលោកប៉ុន្តែតួលេខក្រោយវិបត្តិសេដ្ឋកិច្ចពិភពលោកខ្ញុំអត់បានដឹងថាទៅយ៉ាងម៉េចនោះទេប៉ុន្តែទោះបីយ៉ាងម៉េចក៏ដោយយើងដឹងថាគាត់មហាសេដ្ឋីដែលមានលុយច្រើនជាងគេបំផុតនៅលើពិភពលោកលេខ1ដែលគាត់មានលុយចំនួនរហូតដល់62កោដដុល្លារឯណោះហើយប្រភពចំណូលរបស់គាត់នេះបានមកពី Stock Market Invest ជាការវិនិយោគផ្នែកខាងផ្សារភាគហ៊ុននឹងឯង